គុំវិបាបាទចូលរបៀបសួរបាទហើយសមាជិកក្រុមអ្នកអានជាភាសាខ្មែរទី2គឺលោកគ្រូ Derrick បាទលោកគ្រូ Derrick ដោយសារគាត់មានទេពកោសល្យក្នុងការអានភាសាខ្មែរផងភាសាអង់គ្លេសផងអញ្ចឹងលោកនឹងឥឡូវនេះទាញគាត់មកចូលក្នុងក្រុមភាសាអានជាភាសាខ្មែរបាទដើម្បីឲ្យបានគេហៅថាមានភាពស្មើគ្នាដោយមានក្រុមអ្នកអាន3នាក់ហើយនៅក្រុមអ្នកអានភាសាខ្មែរ3នាក់និងក្រុមអ្នកអានភាសាអង់គ្លេស3នាក់អញ្ចឹងសូមអញ្ជើញលោកវិជ្ជបណ្ឌិតសៀងសេងដើម្បីឡើងមកស្វាគមន៍ក្រុមអានភាសាខ្មែរមុននឹងយើងចាប់ផ្ដើមបាទអញ្ចឹងខ្ញុំសូមការអនុញ្ញាតអញ្ជើញលោកវិជ្ជបណ្ឌិតសៀងសេងបាទដែលគាត់ជាអ្នកនិពន្ធសភៅនេះផ្ទាល់បាទជំរាបសួរលោកពូបាទជំរាបសួរជំរាបសួរបងប្អូនយើងទាំងអស់បាទលោកពូឥឡូវក្រុមជួបជាមួយក្រុមអានជាភាសាខ្មែរលោកពូអាចនិយាយភាសាខ្មែរបានចាំបែកជួបជាមួយក្រុមភាសាអង់គ្លេសលោកពូអាចនិយាយភាសាអង់គ្លេសបាទអញ្ចឹងសូមអញ្ជើញលោកពូមានចំណាប់អារម្មណ៍បន្តិចមុននឹងយើងចាប់ផ្ដើមការអានជំពូកទី3ជាភាសាខ្មែរសូមក្រុមអញ្ជើញលោកពូបាទជំពូកទី3នេះគឺជាជំពូកដែលសែនសំខាន់ណាស់ចំពោះខ្ញុំក្នុងការសរសេរសៀវភៅនេះពីព្រោះវាតាក់ទងទៅនឹងក្មួយរបស់ខ្ញុំមួយឈ្មោះវិមលដែលបានស្លាប់ពេលបានចូលទៅក្នុងរបបនេះក្នុងរយៈពេលដ៏ខ្លីបងប្អូននឹងបានជ្រាបបន្ទាប់ពីក្រុមយើងបានអានចំពោះបងប្អូនសូមដំណើរដូចតទៅបាទសូមអរគុណច្រើនលោកពូបាទអញ្ចឹងលោកពូអត់តទៅណាទេលោកពូនៅក្នុងក្រុមដើម្បីទន្ទឹងរង់ចាំនៅការឆ្លើយតបរាល់ចម្ងល់ឬក៏សំណួរផ្សេងៗពីក្រុមអ្នកអានទាំងពីក្រុមទាំងភាសាខ្មែរនិងភាសាអង់គ្លេសបាទអញ្ចឹងសូម offline លោកពូសិនបាទអញ្ចឹងថ្ងៃនេះយើងមានលោកគ្រូ Derrick គាត់នឹងដឹកនាំក្រុមអ្នកអានជាភាសាខ្មែរបាទអញ្ចឹងសូមបកគលទូនីតិនេះជូនលោកគ្រូ Derrick បាទសូមអញ្ជើញលោកគ្រូ Derrick លោកគ្រូ Derrick អូខេខ្ញុំអាន mute គាត់បាទលោកគ្រូ Derrick សូមអញ្ជើញអាសាញក្រុមដើម្បីយើងចាប់ផ្ដើមដំណើរការរបស់យើងបាទទំព័រដែលខ្ញុំទៅរៀបទំព័រទី39ទៅដល់44ហើយបន្ទាប់ពីហ្នឹង44លោកគ្រូបន្តវគ្គទី2ហ្នឹងទៅដល់ទំព័រប៉ុន្មានចេះយើងបានចែកហ្នឹងទំព័រដូចនេះខ្ញុំបានប្រាប់ម្ដងទេទំព័រ51រួចបន្ត51ទៅដល់ចប់ទៅLyva បន្តទៅចប់ទៅណាបាទសូមអរគុណលោកគ្រូសូមអញ្ជើញបាទលោកគ្រូអរគុណជំពូកទី3នេះមានចំណងជើងនៅរដូវអត់អាហារដីហុយផ្លូវក៏ចង្អៀតកម្លាំងពួកយើងក៏កាន់តែអស់បន្ទាប់ពីដើរបានមួយរយៈពេលមកពួកខ្មែរក្រហមតម្រូវឲ្យគ្រួសារយើងនីមួយធ្វើទីជម្រកដោយខ្លួនឯងពេលនោះថ្ងៃចិត្តលិចហើយអាកាសធាតុក៏ក្តៅហើយសើមរស្មីព្រះអាទិត្យនៅជាប់នឹងជើងមេឃឃើញកាន់តែស្អាប់ស្រពិលហើយពើក៏ប្រែជាក្រហមព្រៀងបន្តិចម្ដងខ្ញុំមើលជុំវិញខ្ញុំគ្មានឃើញភូមិមួយសោះគ្មានផ្ទះគ្មានអ្នកស្រុកក្រៅពីផ្លូវដីហុយដែលយើងដើរតាមយ៉ាងហត់ហេវនោះគ្មានអ្វីជាសញ្ញាថានៅទីនេះភូមិកពីមុនឡើយហើយមើលទៅដូចជាមិនឃើញមានភ្លៀងធ្លាក់ទៀតផងថ្មីនេះយើងម្នាក់ត្រូវយួរអីវ៉ាន់គ្រប់ដៃយើងនាំគ្នាដើរតាមប្រឡោះកណ្ដាលពីព្រោះផ្លូវរាបស្មើដើម្បីជៀសវាងស្នាមខូងទាំងសងខាងដែលបណ្ដាលមកពីកង់រទេះឪពុកខ្ញុំនិងចិនហួរនិងខ្ញុំរ៉ាប់រងខាងរបស់ធ្ងន់ដូចជាអង្ករនិងទឹកយើងចែករំលែកអាហារបំរុងទុកឯទៀតទៅប្អូនស្រីខ្ញុំទាំង4មីងខ្ញុំទាំង2នាក់តានិងយាយខ្ញុំប្អូនស្រីស៊ីពូកូនស្រីវាជាប់នៅនឹងដៃចំណែកវិមលកូនប្រុសវាដែលមានអាយុ4ឆ្នាំបានឲ្យទៅប្
អូនស្រីខ្ញុំទាំង4ខ្លះគ្នាមើលព្រោះម្ដាយខ្ញុំក៏ប្រពោះម្ដាយខ្ញុំភ័យខ្លាចវាវង្វេងបាត់ពីព្រោះវារពឹសបន្តិចម្ដាយខ្ញុំផ្ដាំហើយផ្ដាំទៀតចេញទៅមកពីព្រោះនេះជាការចាំបាច់ដើម្បីកុំឲ្យគ្រួសារយើងបែកគ្នាពូចិនហួរគាត់ជាអ្នករ៉ាប់រងខាងក្រុមគ្រួសារគាត់កូនចៅគាត់ម្នាក់ក៏មានរបស់ដូចយើងទាំងអស់គ្នាដែរនៅពេលដែលខ្មែរក្រហមយើងបានមកដល់ទីកន្លែងដែលត្រូវឈប់ហើយពេលនោះពេលវេលាមិនអើពើនឹងយើងទេជាក្រុមទី1ដែលបានមកដល់ទីនេះក្នុងចំណោមអ្នកមកតាមឡានទាំង13គ្រឿងគ្រួសារនីមួយៗជ្រើសរើសកន្លែងរៀងខ្លួនគ្រួសារភាគច្រើនជ្រើសយកកន្លែងក្រោមដើមឈើធំនៅនឹងលើទីទួលជាជាប់នឹងផ្លូវគ្មានភ្លើងអគ្គិសនីគ្មានទឹកម៉ាស៊ីនគ្មានបង្គន់នៅពេលដែលយើងបានសម្រាកស្រួលខ្លួនបន្តិចហើយយើងក៏ធ្លាក់មកដល់លំអយប់ក៏ធ្លាក់មកដល់លំមុំហើយដោយយើងមិនស្គាល់ទីដីនោះសោះការសង់ជំរកក៏ត្រូវបានផ្អាកមួយយប់ដែរមួយយប់សិនយើងដេកផ្ទាល់នឹងដីអ្នកខ្លះមានអន្រឹងដែលឥឡូវនេះអ្នកណាក៏ដឹងដែរថាវាជារបស់ចាំបាច់ហើយមានសារៈសំខាន់មែនទែនខ្ញុំជាអតីតនិស្សិតពេទ្យជាអ្នករស់នៅក្នុងទីក្រុងហើយបើទោះបីជាខ្ញុំបានកើតនៅតាមជនបទក្តីខ្ញុំបានចាក់ចេញពីស្រុកកំណើតយ៉ាងតាំងពីអាយុ6ឆ្នាំម្ល៉េះខ្ញុំមិនដែលចេះសង់អ្វីទេប្រឈមមុខនឹងការសង់ជំរកខ្ញុំមានអារម្មណ៍ថាខ្ញុំពិតជាមនុស្សល្ងងខ្លៅ10គាត់សំណាងល្អឪពុកខ្ញុំនិងតាខ្ញុំគិតនៅជាមួយខ្ញុំហើយគិតទាំងពីរធ្លាប់មានការពិសោធន៍ខាងផ្នែកនេះព្រឹកបន្ទាប់មកឪពុកខ្ញុំនិងតាខ្ញុំកាន់កំបិតធ្វើម្ហូបម្នាក់មួយយើងគ្មានពូថៅឬកំបិតសម្រាប់កាប់ឈើទេដើរទៅក្នុងព្រៃចិត្តនោះខ្ញុំដើរតាមគាត់ពីក្រោយយើងដើរជ្រៅបន្តិចទៅក្នុងព្រៃជាដំបូងខ្ញុំបានត្រឹមតែរៀនសង្កេតមើលប៉ាខ្ញុំនិងតាខ្ញុំកាប់ដើមឫស្សីនិងមែកឈើទាំងតូចទាំងធំតែប៉ុណ្ណោះបន្ទាប់មកយើងប្រមូលផ្ដុំមែកឈើទាំងអស់ហើយលីយកមកកន្លែងយើងដើម្បីធ្វើជាចម្រោកកិច្ចការតែមួយគត់ដែលយើងត្រូវធ្វើនៅពេលនេះគឺសង់ចម្រោកដូច្នេះយើងចាប់ផ្ដើមកិច្ចការនេះដោយមិនបង្អង់បង្អែម្ដាយខ្ញុំនិងប្អូនស្រីខ្ញុំជួយខ្នះខ្នែងចងមែកឈើទៅនឹងឫស្សីឲ្យជាប់ជាមួយគ្នាហើយមិនយូរប៉ុន្មានយើងសង់បានខ្ទមតូចមួយសម្រាប់គ្រួសារយើងយកស្លឹកឈើប្រក់ជាដំបូលប៉ុន្តែខ្ញុំអាចមើលឃើញមែកពេលខ្ញុំឈរមើលពីក្នុងខ្ទមខ្ញុំមានការភ្ញាក់ផ្អើលដោយឃើញពួកយើងអ្នកត្រូវគេជំលះទាំងអស់គ្នាអាចមានលទ្ធភាពនឹងធ្វើខ្ទមបានគ្រប់គ្នាទោះបីជាយើងគ្មានប្រដាប់ប្រដាគ្រប់គ្រាន់ក្តីយល់ទៅតាមសមត្ថភាពអ្នកដែលធ្វើខ្ទមខ្លះរៀងមាំជាងឬធំជាងឬខ្ពស់ជាងខ្ទមឯទៀតអ្នកដែលមានសម្ភារៈគ្រប់គ្រាន់គាត់អាចធ្វើខ្ទមគាត់បានលឿនជាងអ្នកឯទៀតអ្នកដែលគ្មានសម្ភារៈត្រូវរងចាំទម្រាំអាចខ្ចីសម្ភារៈពីគេបានជាច្រើនថ្ងៃបន្ទាប់មកអ្នកថ្មីបន្ថែមទៀតមកបានមកដល់ហើយនៅទីកន្លែងនេះបានคล้ายទៅជាពេញចង្អៀតយ៉ាងឆាប់រហ័សអង្គនិងស្បៀងអាហារដែលយើងបានយកមកជាមួយគឺសម្រាប់ផ្គត់ផ្គង់គ្រួសារយើងបានត្រឹមតែមួយរយៈប៉ុណ្ណោះ
យើងដឹងច្បាស់ថាអង្គនឹងស្បៀងទាំងនេះមិនអាចគ្រប់គ្រងយើងបានយូរឡើយម្ដាយខ្ញុំនិងប្អូនស្រីខ្ញុំដេស្បោងក្រណាត់វែងសម្រាប់ច្រកអង្គការដេស្បោងរបៀបនេះអាចធ្វើឲ្យយើងក្របួចចងខាងចុងស្បោងជាមួយគ្នារួចពាក់ស្បោងអង្គនេះទៅលើស្មាយើងមកជុំបាយនេះធ្វើឲ្យយើងមានការងាយស្រួលក្នុងការជញ្ជូនអង្គខ្ញុំមិនស្មានសោះថាម្ដាយខ្ញុំចេះនឹកឃើញយកអំបោះម្ជុលនិងសម្ភារៈសម្រាប់ដេមកជាមួយការនឹកឃើញដ៏ប៉ិនប្រសប់របស់ម្ដាយខ្ញុំនេះមានតួនាទីដ៏សំខាន់ក្នុងកលៈទេសៈបែបនេះទីកន្លែងនេះហាក់ដូចជាស្ងាត់ប៉ុន្តែមានសុវត្ថិភាពដើម្បីរំដោះទុកសัตว์យើងដើរទៅបត់ដៃបត់ជើងនៅខាងក្រោយខ្ទមពេលនោះខ្ញុំកាន់តែធ្លាប់មានការពិសោធន៍អំពីរបៀបអង្គុយចောင်းហោងហើយយើងប្រើក្រដាស់កាសែតឬក្រដាស់សៀវភៅជាក្រដាស់បង្គន់មួយមិនយូរប៉ុន្មានយើងឃើញលាមកមនុស្សនៅពាសពេញដីរស់នៅក្នុងទីកន្លែងដែលមានមនុស្សពេញចង្អៀតដូចនេះយើងត្រូវតែមានការប្រុងប្រយ័ត្នក្នុងការដើរបន្តិចដើម្បីកុំឲ្យជន់លើលាមកយើងមិនទាន់បានស្នាក់នៅស្រួលបួលផងពួកខ្មែរក្រហមចាប់ផ្ដើមដេញយើងឲ្យចេញពីទីនេះទៀតលើកនេះគេឲ្យយើងទៅកាន់តែជ្រៅឡើងនៅក្នុងព្រៃគេបង្ខំយកខ្ទមទាំងនោះទុកសម្រាប់អ្នកថ្មីផ្សេងទៀតដែលនឹងមកដល់ជាបន្តការបញ្ជូនឲ្យចេញទៅកាន់ទីកន្លែងថ្មីទៀតបានធ្វើឲ្យយើងបានធ្វើឡើងដោយគ្មានការប្រមានទុកជាមុនទេហើយយោធាខ្មែរក្រហមឈរត្រៀមចាំយើងនៅទីនោះជាស្រេចសម្រាប់បង្ហាញទិសដែលយើងត្រូវដើរចេញជាដំបូងខ្ញុំដែលកើតមានឡើងឬហេតុអ្វីក៏យើងត្រូវគេបង្ខំឲ្យចេញទៅមុខទៀតយើងទើបតែធ្វើតាមបញ្ជាដែលគេដាក់ឲ្យថាមូលហេតុដ៏ចេតនារបស់ខ្មែរក្រហមគឺបង្ខំឲ្យយើងទាំងអស់ជំរុះអ្វីដែលជារបស់សំខាន់គោលគំនិតរបស់ខ្មែរក្រហមគឺធ្វើយ៉ាងណាឲ្យយើងលះបង់អ្វីដែលយើងមានទាំងគ្រឿងអលង្ការទាំងអង្គទាំងរបស់ដែលមានតម្លៃទាំងអស់ដែលយើងម្នាក់ខំព្យាយាមលាក់ទុកមកខ្ញុំមានជំនឿថាខ្មែរក្រហមដឹងថាគ្នាយើងភាគច្រើនលាក់របស់មានតម្លៃដោយកប់វានៅទៅក្នុងដីដូច្នេះបើគេបង្ខំយើងឲ្យចេញជាបន្ទាន់ប្រជាជនថ្មីភាគច្រើននឹងពិតជាមិនអាចមានពេលទៅកោះកំណប់មកវិញភ្លាមបានឡើយជាទីបំផុតគេបង្ខំឲ្យយើងមករស់នៅកន្លែងមួយដ៏សែនដាច់ស្រយាលដែលគ្មានអ្វីទាំងអស់ក្រៅពីវាលហលហេមួយទៅវាលដល់ហលហេមួយទៀតប៉ុណ្ណោះទីនេះជាកន្លែងដែលសឹងតែគ្មានដើមឈើណាមួយដែលអាចផ្ដល់ជាផ្លែសម្រាប់ហូបបានលើកលែងតែដើមឈើខ្លះដូចជាដើមអំពិលដើមក្រសាំងនិងដើមគរហើយដើមឈើទាំងនេះក៏មានច្រើនណាស់ដែរក៏មិនមានច្រើនណាស់ដែរប៉ុន្តែខ្ញុំចាប់ផ្ដើមឃើញសំណង់បាក់បែកខ្លះតាមផ្លូវដែលបញ្ជាក់ថាមនុស្សដល់ពេលមុនសម័យសង្គ្រាមមានមនុស្សធ្លាប់រស់នៅទីនេះអាគារធំហើយសង់ខ្ពស់ផុតពីដីមានលក្ខណៈដូចជាសាលាឆាន់ពីដើមពួកខ្មែរក្រហមប្រាប់ឲ្យយើងទៅអង្គុយជុំគ្នាទៅលើទួលចិត្តស្រះមួយស្រះនោះនៅសល់ទឹកតែពាក់កណ្ដាលទេហើយមានកំប្លោកដុះពេញ
លើកលែងតែនៅចិត្តកូនស្ពានឈើមួយនាមាត់ទឹកមានដើមឈើធំធំមួយពីរដុះទៅលើទួលខ្ញុំស្រមើស្រមៃថាកន្លែងនេះពិតជាស្ងប់ស្ងាត់គួរឲ្យចាប់ចិត្តយ៉ាងខ្លាំងក្នុងសម័យមុនប៉ុន្តែពេលនេះមិនមែនជាពេលរវើរវាយរីករាយនឹងធម្មជាតិទេយើងមិនទាំងដឹងថាអ្វីៗនឹងកើតឡើងក្នុងពេលដ៏ឆាប់ខាងមុខនេះទៀតផងគឺនៅកន្លែងនេះហើយដែលខ្ញុំចាប់ផ្ដើមឃើញមានអ្នកចាស់ជួនកាលគេហៅថាអ្នកមូលដ្ឋានឬប្រជាជនចាស់ច្រើនជាងពីមុនផ្ទះតូចរបស់អ្នកចាស់សង់ជាជួរនៅក្នុងភូមិនេះប្រជាជនចាស់នៅទីនេះបានទទួលទិសពីអង្គការមករៀបចំទទួលប្រជាជនថ្មីគឺយើងទាំងអស់គ្នានេះឯងសង្កេតទៅតាមលក្ខណៈរបស់ផ្ទះនៃប្រជាជនចាស់ខ្ញុំអាចសន្និដ្ឋានបានថាគេបានមកនៅទីនេះជាច្រើនខែមុនយើងគេមានក្របីគោនិងរទេះគោព្រមជាមួយនឹងរោងមួយដ៏ធំដែលគេទុកប្រើជារោងបាយរួចហៅថាគេសិនពាក្យនិយាយតាមភាសាបារាំង cuisine ខ្មែរក្រហមបែងចែកប្រទេសយើងទៅជាតំបន់យើងស្ថិតនៅក្នុងខេត្តពោធិ៍សាត់ដែលជាខេត្តជាប់ទៅនឹងខេត្តបាត់ដំបងអ្វីដែលនៅពីខាងជើងផ្លូវជាតិលេខ5ចិត្តទៅខាងទន្លេសាបគេដាក់ឈ្មោះថាតំបន់4តំបន់យើងគេហៅថាតំបន់2គឺតំបន់ដែលនៅពីខាងត្បូងផ្លូវជាតិលេខ5ភូមិនេះគេហៅថាភូមិមុខឈ្នៀងអ្នកខ្លះហៅភូមិនេះថាមាត់ឈ្នៀងអ្នកខ្លះទៀតហៅភូមិនេះថាខ្មោចឈ្នៀងព្រោះចង់សង្កត់ទៅលើពាក្យខ្មោចដើម្បីឲ្យគេស្គាល់នៅសោកនាដកម្មដែលយើងច្បាស់ជានឹងត្រូវជួបប្រទះក្នុងពេលឆាប់ខាងមុខនេះនៅទីបំផុតអ្នកថ្មីរាប់ពាន់នាក់ត្រូវបានគេបញ្ជូនឲ្យមករស់នៅក្នុងភូមិនេះឥឡូវនេះយើងទាំងអស់គ្នាដឹងខ្លួនហើយថាយើងត្រូវគេចាប់ឃុំឃាំងឲ្យនៅក្នុងគុកឥតជញ្ជាំងនៅជុំវិញយើងគ្មានអ្វីក្រៅអំពីដីវាលទៅទេនិងដើមឈើតែបន្តិចបន្តួចប៉ុណ្ណោះដែលអាចផ្ដល់ផ្លែសម្រាប់ជាអាហារក្រៅពីទឹកនៅក្នុងស្រះកំប្លោកនេះយើងគ្មានឃើញប្រភពទឹកនៅកន្លែងណាផ្សេងទៀតទេគេមិនអនុញ្ញាតឲ្យយើងធ្វើខ្ទមចិត្តអ្នកចាស់ទេខ្មែរក្រហមបង្គាប់យើងឲ្យទៅសង់ខ្ទមនៅកន្លែងដីរាបហើយយើងសង់បានខ្ទម3ខ្ទមទី1សម្រាប់គ្រួសារផ្ទាល់របស់ខ្ញុំដែលមានគ្នា10នាក់គឺឪពុកម្ដាយខ្ញុំប្អូនស្រីខ្ញុំទាំង5ស៊ីស៊ូគីឡៃនិងសំអាងក្មួយស្រីខ្ញុំក្មួយប្រុសវិមលនិងខ្ញុំខ្ទមទី2សម្រាប់គ្រួសារតានិងយាយខ្ញុំមានគ្នា5នាក់គឺតានិងយាយខ្ញុំចិនហួរលៀងនិងឌីខ្ទមទី3សម្រាប់គ្រួសារពូចិនហួរមានពូចិនហួរប្រពន្ធគាត់និងកូនគាត់ទាំង4បើយើងដើរពីភូមិមុខឈ្នៀងទៅផ្លូវជាតិលេខ5យើងត្រូវការពេលវេលាតែប្រហែល4ម៉ោងប៉ុណ្ណោះចម្ងាយ4ម៉ោងពីផ្លូវជាតិពិតជាមិនឆ្ងាយមែនប៉ុន្តែវិន័យអង្គការសែនតឹងតែងនិងដាច់ខាតយើងត្រូវគេហាមមិនឲ្យធ្វើដំណើរចេញពីភូមិដោយគ្មានច្បាប់អនុញ្ញាតខ្មែរក្រហម
រំលឹកយើងនៅគ្រប់ពេលប្រជុំថាគុំប្រឆាំងនឹងកងបដិវត្តបានន័យថាយើងត្រូវតែធ្វើតាមការបង្គាប់របស់អង្គការចាប់ពីពេលនេះតទៅយើងទុកអ្វីៗទាំងអស់នៅខាងក្រោយយើងនេះរាប់ទាំងការរវើរវាយរបស់យើងដែលគិតថាយើងនឹងបានត្រឡប់ទៅស្រុកកំណើតវិញប្រធានភូមិមុខឈ្នៀងមានឈ្មោះក្រៅហៅថាតាដាំហើយនេះជាការពិតតាដាំមានអាយុប្រហែលជា40ប្លាយឆ្នាំហើយហេតុដែលគេដាក់ឈ្មោះគាត់ថាតាដាំពីព្រោះវាត្រូវនឹងភិនភាគរបស់គាត់មានរាងទៀបកន្ទឿហើយមិនសូវដែលពាក់អាវទេការធ្វើពលកម្មដោយប្រើកម្លាំងបាយគ្រប់ពេលក្នុងជីវិតគាត់បានឆ្នៃដៃគាត់ឲ្យមានសាច់ដុំយ៉ាងមាំប៉ុន្តែម្រាមដៃគាត់ពេលលាឡើងឃើញឡើងក្រប៉ាងដូចជើងក្តាមបបោមាត់ឡើងស្ទល់លយលឿនមកក្រៅបង្ហាញជួរថ្មិញចំពឹសពឿខ្មៅខាងមុខស្បែកគាត់ខ្មៅក្រឹបបញ្ជាក់ថាគាត់ជាកូនខ្មែរចូលកូនអ្នកស្រែសុតសាតខ្ញុំមិនដែលឃើញគាត់ស្លៀកខោជើងវែងទេគាត់ស្លៀកតែខោហួសជង្គង់បន្តិចបញ្ចេញសាច់ដុំកំភួនជើងគាត់ដែលឡើងណែនមាំជាលទ្ធផលនៃការរត់ដេញក្របីគាត់កាត់វាស្រែទាំងពេលរាំងស្ងួតនិងទាំងពេលខែវស្សាគាត់មិនដែលពាក់ស្បែកជើងទេប៉ានស្មានតាមរបៀបរបបគាត់និយាយខ្ញុំមានជំនឿថាគាត់មិនដែលបានរៀនសូត្រឡើយខ្ញុំដឹងច្បាស់ថាគាត់មិនចេះអាននិងមិនចេះសរសេរអក្សរខ្មែរទេគាត់មានអ្នកជំនួយការរបស់គាត់ម្នាក់ឈ្មោះមិត្តសំជាអតីតនិស្សិតមហាវិទ្យាល័យច្បាប់ហើយបានរៀបការជាមួយកូនស្រីរបស់បងប្អូនតាដាំមុនសម័យបដិវត្តដូច្នេះហើយវាគ្មានអ្វីគួរឲ្យសង្ស័យទេថានេះជាមូលហេតុដែលមិត្តសំត្រូវបានជ្រើសរើសឲ្យធ្វើជាស្មៀនរបស់តាដាំចឹងបានលោកគ្រូបាទសូមអរគុណលោកគ្រូ Derrick ក្នុងការអានភាសាខ្មែរដ៏រលូនបាទអញ្ចឹងខ្ញុំសូមបន្តពីលោកគ្រូ Derrick បាទក្នុងឋានៈជានិស្សិតពេទ្យខ្ញុំគិតថាខ្ញុំបានរៀបចំបានល្អពីការថែរក្សាគ្រួសារខ្ញុំមាន stethoscope ប្រដាប់សម្រាប់ស្ដាប់បេះដូងប្រដាប់សម្រាប់វាស់ឈាមសឺរ៉ាំងចាក់ថ្នាំពេទ្យទាំងថ្នាំចាក់ទាំងថ្នាំគ្រាប់ប្រជាជនខ្មែរប្រកាន់ភ្ជាប់ទៅនឹងជំនឿមួយថានៅក្នុងការព្យាបាលជំងឺធ្ងន់ធ្ងរចាក់ថ្នាំគឺមានប្រសិទ្ធភាពជាងថ្នាំគ្រាប់ប៉ុន្មានឆ្នាំមុនពេលខ្មែរក្រហមដណ្ដើមបានជ័យជំនះឪពុកខ្ញុំពង្រីកអាជីវកម្មគាត់ដោយរួមគ្នាទិញបានឱសថដ្ឋានមួយជាមួយនឹងមិត្តភ័ក្តិគាត់ឱសថដ្ឋាននោះឈ្មោះនាគពាន់ស្ថិតនៅកាច់ជ្រុងផ្លូវទេផននិងមហាសទ្ធិម៉ៅស៊ីនតុងដោយសារខ្ញុំជានិស្សិតពេទ្យខ្ញុំមានទម្លាប់ប្រមូលយកទុកនៅថ្នាំផ្សេងតែខ្ញុំត្រូវការខ្ញុំរៀបចំស្បោកពេទ្យមួយសម្រាប់ពេលមានអាសន្ននៅក្នុងនោះមានបងស្អិតបិទដំបៅបងរុំរបួសថ្នាំចាក់តាមសរសៃថ្នាំបំបត្តិការឈឺចាប់ថ្នាំផ្សះនិងថ្នាំផ្សេងទៀតកាលណាមានអ្នកណាម្នាក់នៅក្នុងគ្រួសារខ្ញុំឈឺគាត់អាចទីពឹងលើខ្ញុំបានពេលខ្ញុំនៅតូចនៅឡើយខ្ញុំអង្កេតមើលគ្រូពេទ្យម្នាក់គាត់ជាគិលានុបដ្ឋានប៉ុន្តែចំនួននោះយើងហៅគាត់ថាពេទ្យដែលឧស្សាហ៍មកមើលថែរក្សាតាខ្ញុំនៅផ្ទះគាត់មានកូនហឹបគាត់មួយដែលពោពេញទៅដោយថ្នាំគ្រប់បែបយ៉ាងកិច្ចការរបស់ខ្ញុំនៅមន្ទីរពេទ្យទាហានខ្ញុំផ្ដល់ឱកាសឲ្យខ្ញុំរកបាននៅឧបករណ៍ពេទ្យខ្លះដូចជាកូនកន្ត្រៃកូនកំបិតឧបករណ៍សម្រាប់ដេរនិងអំបោះសម្រាប់ដេរជាដើម
របស់មួយទៀតដែលខ្ញុំចូលចិត្តគឺប្រអប់ក្រណាត់ពណ៌កាគឺមួយយ៉ាងសម្រាប់ទុកដាក់ជាឧបករណ៍ពេទ្យតូចតាចពីព្រោះយើងអាចបត់វាឲ្យទៅជាតូចបានងាយស្រួលក្នុងការយកវាទៅណាមកណានៅក្នុងប្រអប់ក្រណាត់នោះមានខ្សែយឺតជារង្វង់ដែលអាចគៀបឧបករណ៍ពេទ្យមួយយ៉ាងជាប់បានជាពិសេសខ្ញុំចូលចិត្តរបស់ដែលផលិតមកពីសហរដ្ឋអាមេរិកឧទាហរណ៍មានថ្នាំមកជាម្សៅជាមួយនឹងទឹកសម្រាប់លាយជាប់ជាមួយហើយគ្រាន់តែយកមេដៃយើងសង្កត់ពីខាងលើឆ្នុកតែបន្តិចទឹកដែលនៅក្នុងបំពង់ខាងលើក៏ធ្លាក់ចុះទៅលាយនឹងថ្នាំម្សៅក្នុងបំពង់ខាងក្រោមរួចបង្កើតជាថ្នាំសម្រាប់ចាក់បានមួយរំពេចខ្ញុំចូលចិត្តប្រម៉ែប្រមូលឧបករណ៍ពេទ្យនិងថ្នាំពេទ្យបែបនេះណាស់របស់ទាំងនេះជារបស់ងាយស្រួលក្នុងការប្រើប្រាស់ហើយដែលខ្ញុំចេញពីភ្នំពេញខ្ញុំបានយកទៅជាមួយនៅស្បោងពេទ្យនោះដែលពោពេញទៅដោយថ្នាំពេទ្យនិងឧបករណ៍ពេទ្យសម្រាប់ពេលមានអាសន្នពេលយើងត្រូវគេបង្ខំឲ្យរើពីកន្លែងមួយទៅកន្លែងមួយឪពុករបស់ខ្ញុំគាត់លាក់ស្បោងនេះណាស់มันបានជាង6ខែផងសភាពការក៏ចាប់ផ្ដើមធ្លាក់ចុះខុសពីមុនដំបូងគេប្រគល់កិច្ចការឲ្យយើងទៅកាប់កោះដីក្នុងវាលស្រែទីនេះត្រូវគេបោះបង់ចោលនៅពេលសង្គ្រាមម្ល៉េះហើយដីនៅវាលស្រែនេះមិនដែលបានភ្ជួររាស់ជាច្រើនឆ្នាំមកហើយពេលនេះយើងមិនមានគោក្របីគ្រប់គ្រាន់សម្រាប់ភ្ជួរដីទេគេឲ្យយើងម្នាក់ដែលជាអ្នកថ្មីកាន់ចបកាប់មួយម្នាក់ហើយឲ្យដើរជាជួរទៅស្រែពេលយើងទៅដល់កន្លែងធ្វើការគេឲ្យយើងឈរតម្រង់គ្នាជាជួរអែបតាមភ្លឺស្រែមុននឹងចាប់ផ្ដើមកាប់ដីយើងទាំងអស់គ្នាភាគច្រើនមិនដែលបានកាន់ចប់កាប់ទេកុំថាឡើយដល់ទៅចេះប្រើចប់កាប់ពីមុនមកនោះបើទោះជាមានភ្លៀងធ្លាក់មកក្នុងពេលថ្មីនេះក៏ដោយដីនៅរឹងនៅឡើយហើយមិនងាយកាយកាប់ចុះទេពេលចប់កាប់ធ្លាក់ត្រូវដីម្ដងខ្ញុំឈឺពេញបាតដៃក្នុងរយៈពេលតែប្រហែលម៉ោងប៉ុណ្ណោះខ្ញុំចាប់ផ្ដើមឃើញមានពងបែកនៅលើបាតដៃរបស់ខ្ញុំទាំងពីរក្រោយមកទើបខ្ញុំដឹងថាដើម្បីការពារកុំឲ្យមានពងបែកខ្ញុំត្រូវក្តាប់ដងចបឲ្យជាប់មែនតែនពេលកាប់នៅពេលចប់ធ្វើការយើងទាំងអស់គ្នាអស់កម្លាំងយ៉ាងល្ហិតល្ហីនៅមុខបដិវត្តយើងធ្វើការនៅមុនបដិវត្តយើងធ្វើការនៅក្នុងផ្សារហាងជំនួញឬទៅរៀននៅសាលាឥឡូវនេះជារៀងរាល់ថ្ងៃពេលព្រឹកព្រលឹមទល់ព្រលប់កិច្ចការរបស់យើងគឺបំបែកដីរឹងក្នុងវាលស្រែពលកម្មដ៏លំបាកក្នុងវាលស្រែនេះធ្វើឲ្យខ្ញុំទទួលស្គាល់នៅតម្លៃពិតប្រាកដនៃជីវិតអ្នកស្រែអង្គការមិនបានផ្ដល់ម្ហូបអាហារគ្រប់គ្រាន់ដល់យើងឡើយយើងត្រូវទីពឹងទៅលើម្ហូបអាហារដែលយើងបានត្រៀមមកជាមួយជាបន្ថែមពូចិនហោជាអតីតមិត្តរួមថ្នាក់នឹងខ្ញុំនៅមហាវិទ្យាល័យពេទ្យគាត់មានការពិបាកយ៉ាងខ្លាំងក្នុងការសម្របសម្រួលនិងធ្វើពលកម្មដ៏ធ្ងន់ធ្ងរនេះគាត់មានការកង្វល់និងអស់សង្ឃឹមហើយត្រូវបានទទួលការស្ដីបន្ទោសនិងរិះគន់ពីម្ដាយគាត់ដែលត្រូវជាយាយខ្ញុំថាគ្មានបានយកអ្វីមកសោះពេលចេញពីភ្នំពេញយាយខ្ញុំចង់បានអ្វីដូចជាថ្នាំពេទ្យជាដើមឬដោះដូរយកជាអង្គដោយខ្ញុំនិងម្ដាយខ្ញុំគ្រោះអត់អាហារគំរាមកំហែងយើងដូចសត្វសាហាវក្នុងព្រៃក្នុងបំណងចង់ផ្ដាច់ជីវិតយើងពេលម្ហូបអាហារកាន់តែហោចទៅអូនស្រីខ្ញុំស៊ីខំធ្វើការយ៉ាងណាឲ្យតែអាចជួយបំបៅនិងថែរក្សាកូនស្រីបានកូនស្រីនេះខ្ញុំភ្លេចឈ្មោះវាបាត់ទៅហើយវានៅតូចហើយទើបតែនឹងកើតបានប្រហែលខែមុនពេលបដិវត្តវាយំមិនឈប់ព្រោះវាឃ្លានដោយបៅមិនឆ្អែតម្ដាយវារៀងទឹកដោះហើយមិនអាចបំបៅបានឲ្យបានគ្រប់គ្រាន់ពេលម្ដាយវាកាន់តែអត់អាហារខ្លាំងឡើងទឹកដោះក៏លែងចេញហើយកូនស្រីនោះជាមនុស្សទី1ក្នុងគ្រួសារខ្ញុំដែលត្រូវស្លាប់ដោយគ្មានអាហារពេលក្មួយស្រីនេះស្លាប់ខ្ញុំមានទឹកព្រួយប៉ុន្តែជាមួយគ្នានោះក៏បានធូរចិត្តពីព្រោះទោះបីជាយើង
ខំធ្វើការយ៉ាងណាក៏ដោយក៏យើងជៀសមិនផុតពីស្លាប់ដែរជាមួយនឹងបន្ទុកដោយត្រូវធ្វើពលកម្មមិនឈប់ឈរអារម្មណ៍របស់ចិនហូកាន់តែងងឹតទៅបើអ្នកកាប់ដីនៅចិត្តគាត់សាច់ភក់ឬទឹកមកសាច់ភក់ឬទឹកមកលើមុខគាត់ដោយគ្មានចេតនាក្តីគាត់ទុកកំហឹងលែងបានមិនយូរប៉ុន្មានក្រោយមកចិនហូបានដំបៅធំមួយនៅលើជើងគាត់មិនអាចទៅធ្វើការបានទៀតទេខ្មែរក្រហមបញ្ឈប់របបគាត់ហើយគាត់ក៏ចាប់ផ្ដើមស្គមទៅយ៉ាងរហ័សចិនហូជាមនុស្សទី1ដែលចុះស្គមលឿនបំផុតតែខ្ញុំមិនដែលធ្លាប់ជួបប្រទះពីមុនមកគាត់ស្រោតទម្ងន់លឿនជាងគេទាំងអស់នៅក្នុងគ្រួសារខ្ញុំហើយមិនគិតពីក្មួយស្រីខ្ញុំទេនេះជាដើមរដូវនៃរដូវអត់អាហារនៅឡើយប៉ុន្តែជាមួយនឹងការកើតទុក្ខព្រួយនិងការអស់សង្ឃឹមចិនហូបានស្លាប់ក្នុងរយៈកាលដំបូងនៃបដិវត្តន៍គឺជាការដែលមិនគួរឲ្យជឿយើងទៅតែមកដល់ទីនេះតែប្រហែលខែសោះឥឡូវសមាជិកគ្រួសារយើង2នាក់ត្រូវបានបាត់បង់ជីវិតការសន្ទនាគ្នារវាងសមាជិកនៃគ្រួសារយើងកាន់តែស្ងាត់ឡើងយើងឈប់ជជែកគ្នាដោយសពដងទៀតហើយការស្រេកឃ្លានការអស់កម្លាំងនិងភាពលះហិតលះហីតម្រូវឲ្យយើងដកខ្លួនចេញឆ្ងាយពីអ្នកឯទៀតដើម្បីសង្ងំពិចារណាក្នុងចិត្តតែម្នាក់ឯងថាហេតុអីបានជាជីវិតយើងខ្លាចទៅជាដូច្នេះប្រជាជនខ្មែរត្រូវគេសម្លាប់ដោយរងទរណកម្មយ៉ាងព្រៃផ្សៃហើយថែមទាំងត្រូវគេបង្ខំឲ្យធ្វើការតតែស្លាប់ដោយគេបង្ខំឲ្យធ្វើពលកម្មដោយមានជំងឺនិងដោយគ្រោះថ្នាក់អត់ឃ្លានការផ្លាស់ប្ដូរពីមនុស្សមានសុខភាពធម្មតានិងកម្លាំងពលំបរិបូរទៅជាមនុស្សស្គមលះលហីមានសភាពរហ័សការរហ័សជាងយើងអាចកត់សម្គាល់បានជាដំបូងអ្នករងគ្រោះស្រកទម្ងន់បន្ទាប់មកគាត់ឈឺគាត់ហើមហើយជាចុងក្រោយបំផុតក៏ត្រូវជាស្គមលះលហីរួចការស្លាប់ក៏បានមកដល់ពេលឆ្អឹងថ្ពាល់កាន់តែលយចេញឡើងហើយឆ្អឹងសៀតផ្កាកាន់តែផោតចូលក្នុងអ្នករងគ្រោះចាប់ផ្ដើមមានរូបភាពប្រហាក់ប្រហែលទៅនឹងគម្រោងឆ្អឹងដែលនៅរស់ហើយលែងអាចបង្ហាញឬបញ្ចេញមនោចេតនាឬសេចក្តីរំភើបតាមផ្ទៃមុខរបស់ខ្លួនបានការប្រែប្រួលនេះមិនខុសគ្នាពីជំងឺខ្លុងដែលកំពុងស៊ីសាច់ខ្លួនឯងទេហើយជាមួយគ្នានោះដែរយើងមានអារម្មណ៍ថាយើងលែងមានថាមពលក្នុងខ្លួនដែលយើងអាចធ្វើអ្វីកើតគឺមានតែខិតខំបន់ស្រន់ឲ្យគ្រោះអត់អាហារនេះឈប់កើតមានឡើងទៀតនៅក្នុងពេលឆាប់នេះខ្ញុំចាប់ផ្ដើមមានអារម្មណ៍ថាប្រហែលជាយើងឥឡូវរស់ក្នុងទីកន្លែងមួយដែលចាស់យើងបាននិយាយពីមុនថាជាកន្លែងប្រុសហើមតើពុទ្ធទំនាយនេះអាចคล้ายទៅជាការពិតមែនឬមុនពេលខ្ញុំមិនស្គាល់ផលវិបាកនៃការអត់អាហារនេះខ្ញុំមិនដែលនឹកថាជីវិតរបស់មនុស្សយើងផ្លាស់ប្ដូរទៅតាមរដូវប៉ុន្តែឥឡូវគ្រោះអត់អាហារបានបង្រៀនខ្ញុំថាជីវិតមនុស្សយើងពេលនេះមាន2រដូវអត់អាហារនិងរដូវមិនអត់អាហារខ្លាំងរដូវមិនអត់អាហារខ្លាំងមានរយៈពេល2ខែប៉ុណ្ណោះគឺខែច្រូតស្រូវភាគច្រើនខែវិច្ឆិកានិងខែធ្នូ10ខែផ្សេងទៀតក្នុងមួយឆ្នាំគឺរដូវអត់អាហារពេញទំហឹងតាខ្ញុំបង្រៀនខ្ញុំឲ្យជៀសវាងបាបកម្មហើយប្រាប់ខ្ញុំថាមិនត្រូវសម្លាប់សត្វដែលមានជីវិតឡើយតាំងពីយូរមកហើយគាត់ធ្លាប់ទិញចាប់នៅក្នុងទ្រុងហើយដោះលែងចាប់ទាំងអស់ឲ្យមានសេរីភាពជានិមិត្តសញ្ញាក្នុងការរំដោះទុក្ខាការព្រួយលំបាកការវេទនានិងការឈឺចាប់ថ្ងៃមួយខ្ញុំសួរតាខ្ញុំដែលមុនបដិវត្តន៍ជាអ្នកស្មោះត្រង់នឹងពុទ្ធសាសនាណាស់តើហេតុអ្វីបានជាប្រជាជនខ្មែរគ្រប់រូបទាំងអស់មកទទួលទុក្ខវេទនាព្រមគ្នាក្នុងពេលតែមួយដូចនេះតើហេតុដូចម្តេចបានជាមនុស្សរាប់លាននាក់អាចប្រព្រឹត្តបាបកម្មពីជាតិមុនហើយឥឡូវមកទទួលកម្មពៀនៅពេលតែមួយដូចគ្នាគាត់គ្មានចម្លើយសោះព្រោះនៅក្នុងវាលពិឃាតបានឃើញទុក្ខវេទនាការស្លាប់និងការចិត្តស្លាប់រៀងរាល់ថ្ងៃខ្ញុំមានអារម្មណ៍ថាការមានជំនឿទៅលើបុណ្យបាបតាមព្រះពុទ្ធសាសនាមិនអាចធ្វើឲ្យយើងជៀសផុតពីការស្លាប់បានឡើយក្រោយមក
ពេលការអត់អាហារកាន់តែមានកម្រិតខ្លាំងឡើងខ្ញុំឃើញតាអង្គុយស្គួចតូចស្កាត់ក្នុងអន្លង់ខាងក្រោយខ្ទមខ្មែរក្រហមបែងចែកយើងជាក្រុមទៅតាមអាយុនិងភេទរបស់យើងតាចាស់គេតម្រូវឲ្យនៅក្នុងមូលដ្ឋានមានន័យថានៅក្នុងភូមិសម្រាប់ជួយមើលថែរក្សាច្បារដំណាំកិច្ចការពាររបស់គាត់ជាអ្នកចម្ការគឺដាំដំណាំទាំងពួងដូចជាដំឡូងល្ពៅត្រសក់ជាដើមយាយគេតម្រូវឲ្យដើររើសអាចគោឬទទួលខុសត្រូវខាងមើលកូនក្មេងតូចយាយមួយនោះត្រូវគេបង្ខំឲ្យបំបៅកូនតូចទោះបីជាគាត់គ្មានទឹកដោះក៏ដោយតាចាស់ក៏ត្រូវគេបានដាក់ទិសឲ្យធ្វើខ្សែគោសម្រាប់ចងគោនិងក្របីខ្សែគោធ្វើអំពីជាងត្នោតភូមិយើងគ្មានដើមត្នោតច្រើនទេជាងត្នោតត្រូវបានដឹកមកពីកន្លែងផ្សេងតាចាស់គាត់ដំធាងត្នោតមួយនឹងញញួរឈើរហូតដល់ទៅវាឡើងទក់ចេញជាសរសៃហើយគាត់វិញសរសៃជាត្នោតចូលគ្នាម្ដងបន្តិចហើយទីបំផុតបានទៅជាខ្សែយ៉ាងវែងនិងយ៉ាងមាំខ្ញុំមិនដែលឃើញគេវិញខ្សែរបៀបនេះទេពីដើមមកគុណប្រយោជន៍នៃដើមត្នោតមានលឹះដើមអ្វីៗទាំងអស់ក្នុងលោកដើមត្នោតមានប្រយោជន៍ណាស់ចំពោះប្រជាជនខ្មែររាល់ពេលព្រឹកព្រលឹមអ្នកឡើងដើមត្នោតពីដើមមួយទៅដើមមួយហើយភ្ជួរបំពង់ទឹកត្នោតពីក្រោមផ្កាត្នោតដែលទើបនឹងចិត្តថ្មីបន្ទាប់មកគាត់ឡើងទៅប្រមូលបំពង់នៅពេលនោះភាគច្រើនមានទឹកត្នោតយ៉ាងពោពេញគេយកទឹកត្នោតទៅធ្វើជាស្ករគេយកធាងត្នោតទៅវិញជាខ្សែយើងបរិភោគផ្លែវាហើយយើងយកស្លឹកវាទៅធ្វើជាកន្ត្រកមួកផ្តិលឬក៏យកទៅប្រក់ផ្ទះចំណែកឯដើមរបស់វាគេយកទៅប្រើប្រាស់ធ្វើជាទូកតុកៅអីឬក៏ទូកទៀតផងតាចាស់ក៏មានការទទួលខុសត្រូវខាងផលិតដែកគោលដែរខ្មែរក្រហមគ្មានជំនឿលើសាសនាទេបើទោះបីជាអង្គការដឹងថា 90% នៃប្រជាជនខ្មែរជាអ្នកកាន់ព្រះពុទ្ធសាសនាក្តីអង្គការមានជំនឿថាព្រះពុទ្ធសាសនាអនុម័តយកទ្រឹស្ដីមិនធ្វើការដូច្នេះវាផ្ទុយគ្នាទៅនឹងការធ្វើបដិវត្តន៍ដែលត្រូវការពលកម្មរួមគេមានជំនឿថាពលកម្មតែមួយគត់របស់ព្រះសង្ឃគឺទៅឈរនៅមុខផ្ទះប្រជាជនមិនខុសអីពីអ្នកសុំទានចាំគេផ្ដល់អាហារឲ្យខ្លួនដូច្នេះគេរិះគន់លោកសង្ឃយ៉ាងខ្លាំងក្លាហើយថែមទាំងដាក់ឈ្មោះលោកសង្ឃថាជាបញ្ញើក្អែកមានន័យថាជាអ្នករស់ដោយសារគេនៅក្នុងរបបខ្មែរក្រហមព្រះសង្ឃទាំងអស់ត្រូវគេលះបង់ស្បង់ជីពរដោយខ្លួនព្រះអង្គហើយមិនដូច្នេះទេគេនឹងឲ្យបង្ខំឲ្យព្រះអង្គនោះដោះស្បង់ចេញការអនុម័តព្រះពុទ្ធសាសនាដែលជាមូលដ្ឋានគ្រឹះនៃវប្បធម៌របស់សង្គមខ្មែរត្រូវបានហាមឃាត់វត្តអារាមជាទីសក្ការៈបូជារបស់ប្រជាជនយើងគ្រប់គ្នាត្រូវបានផ្លាស់ប្ដូរទៅជាទីធ្លាមួយដែលត្រូវគេបោះបង់ចោលហើយដែលគ្មានបានផ្ដល់ផលប្រយោជន៍អ្វីសោះដល់សង្គមខ្មែរក្រហមបានដាក់បញ្ជាឲ្យយើងកំទេចអគារទាំងអស់នៅក្នុងវត្តដោយរួមទាំងចែកដីផងដើម្បីយកដែកនៅក្នុងស៊ីម៉ង់ចេញដែកទាំងនោះត្រូវបានគេដឹកយកទៅក្នុងភូមិដើម្បីដុតនិងដំហើយលុញឲ្យទៅជាតូចរួចកាត់ខ្លីៗឲ្យទៅជាដែកគោលខ្មែរក្រហមអនុញ្ញាតអ្នកមានប្តីប្រពន្ធឲ្យនៅក្នុងភូមិហើយឲ្យទៅធ្វើការទៅតាមស្រែចិត្តភូមិខ្ញុំក៏កុហកខ្មែរក្រហមដោយប្រាប់គេថាខ្ញុំនិងប្អូនស្រីស៊ីជាប្រពន្ធហើយវិមលជាកូនយើងវិមលអាយុតែ4ឆ្នាំប៉ុណ្ណោះប៉ុន្តែវាជាក្មេងឆ្លាតខ្ញុំបានប្រាប់វាថានៅពេលនេះតទៅត្រូវហៅខ្ញុំថាប៉ាដោយសារវាជាក្មេងឆ្លាតខ្ញុំប្រាប់វាតែម្ដងគត់ប៉ុន្តែវានៅចាំជានិច្ចដោយហៅខ្ញុំថាប៉ារហូតមកគេតម្រូវឲ្យកងកុមារដើររើសអាចគោយកទៅធ្វើជាជីដាក់ស្រែចំណែកក្មេងជំទង់ឲ្យចូលជាកងចល័តដែលនៅពេលនោះគេហៅថាកងកម្លាំងសម្រាប់សមរភូមិមុខគឺបើនិយាយឲ្យចំគឺកងកម្លាំងសម្រាប់ទៅជីកប្រឡាយអូនស្រីខ្ញុំ3នាក់សូឡាយនិង
គឺត្រូវគេឲ្យចូលបំរើជាកងចល័តចំណែកសំអាងគេឲ្យចូលនៅក្នុងកងកុមារគេបង្ខំពួកវាឲ្យចេញទៅធ្វើការនៅខាងក្រៅភូមិតាមកន្លែងខុសៗគ្នាយើងគ្មានមធ្យោបាយណាដែលអាចតាក់ទងគ្នាបានទេយើងមិនដឹងថាតើគេតម្រូវឲ្យពួកវាឲ្យទៅទីណាឬពេលណាពួកវាពេលណាធ្វើដំណើរទៅកាន់ភូមិយើងឬក៏ពេលណាទើបពួកវាត្រូវបានឲ្យត្រឡប់ចូលមកក្នុងភូមិវិញទេមានពេលមួយប្អូនស្រីសួរធ្វើការសាកល្បងរត់ចេញពីកងដើម្បីមកលេងផ្ទះមួយរយៈខ្លីពេលនោះកន្លែងធ្វើការថ្មីរបស់វាបានលើកមកនៅក្បែរភូមិយើងមុនពេលសង្គ្រាមពេលវាទៅបន្តការសិក្សានៅឡើយខ្ញុំគិតថាចរិតរបស់ប្អូនស្រីនេះនឹងនាំមកនៅអនាគតដ៏ល្អនៅថ្ងៃខាងមុខវាជាក្មេងទាន់សម័យវាចូលចិត្តស្លៀកខោជើងប៉ាត់ខោដែលមានជើងខាងក្រោមធំហើយពាក់អាវដែលមានពណ៌ឆើតឆើតនិងពាក់វ៉ែនតាធំធំប៉ុន្តែវាជាក្មេងសុភាពរាបសារហើយវារាក់ទាក់រុះរាយជានិច្ចពីព្រោះវាជាក្មេងទាន់សម័យពេលនោះខ្ញុំមានជំនឿថាទោះជាឪពុកនិងម្ដាយខ្ញុំចង់យ៉ាងណាក៏ដោយក៏គាត់ពិតជាមិនអាចបង្ខំឲ្យវារៀបការតាមចិត្តគាត់ឡើយចរិតវាគឺមិនចូលចិត្តនឹងពឹងពាក់គេដូច្នេះវាមិនជាការគួរឲ្យខ្ញុំមានការភ្ញាក់ផ្អើលទេពេលដឹងថាវាសុខចិត្តធ្វើការបំពានទៅលើវិន័យអង្គការឲ្យតែបានមកលេងផ្ទះខ្មែរក្រហមចាប់វាបានហើយដាក់ទណ្ឌកម្មវាដោយចងវាហាលថ្ងៃអស់រយៈពេលពេញមួយថ្ងៃពេលខ្ញុំបានឮដំណឹងនេះខ្ញុំបានទៅជួបវាខ្ញុំឃើញខ្លួនវាឡើងហើមតាំងពីក្បាលដល់ចុងជើងដោយសារការអត់អាហារការជួបគ្នាក្នុងកលៈទេសៈដូចនេះវាគ្មានន័យអ្វីសោះពីព្រោះខ្ញុំគ្មានមធ្យោបាយអ្វីដែលអាចជួយវាបានយើងមើលមុខគ្នាទៅវិញទៅមកសួរចុះសួរឡើងបន្តិចបន្តួចអំពីសមាជិកគ្រួសារយើងរួចក៏បួងសួងសូមឲ្យគ្រួសារយើងបានសេចក្តីសុខយើងមិនអាចធ្វើអ្វីបានច្រើនជាងនេះទៀតទេមិនយូរប៉ុន្មានបន្ទាប់មកខ្ញុំឮមិត្តវាប្រាប់ថាវាស្លាប់បាត់ទៅហើយគឺនៅថ្ងៃទី25ខែធ្នូឆ្នាំ1975ខ្ញុំនៅចាំថ្ងៃនោះទល់ឥឡូវពីព្រោះវាស្លាប់ចំថ្ងៃបុណ្យណូអែលនៅក្នុងទំនៀមទម្លាប់ខ្មែរយើងបើទោះបីជាយើងមានអាយុប៉ុន្មានក៏ដោយបើយើងរស់នៅជាមួយឪពុកម្ដាយយើងនៅឡើយភាគច្រើនយើងមិនធ្វើការសម្រេចចិត្តទៅលើអ្វីដែលសំខាន់ជាងខ្លួនឯងទេបើទោះបីជារឿងនោះតាក់ទងទៅនឹងរឿងឬគូសកលសម្រាប់ខ្លួនឯងក៏ដោយបើទោះជាខ្ញុំអាយុ24ឆ្នាំក៏ដោយខ្ញុំមិនដែលបានធ្វើការសម្រេចចិត្តពីរឿងសំខាន់ណាមួយដោយមិនបានពិគ្រោះយោបល់ជាមួយឪពុកម្ដាយខ្ញុំទេជាពិសេសជាមួយឪពុកខ្ញុំតាមពិតទៅការជ្រើសរើសវិជ្ជាវេជ្ជសាស្ត្រជាមុខរបរទៅអនាគតរហូតមកដល់ពេលនេះខ្ញុំមិនដែលបានសម្រេចចិត្តធ្វើអ្វីមួយដែលសំខាន់ដល់ខ្លួនឯងនៅឡើយនៅពេលនោះតែបច្ចុប្បន្នកាលនេះគេទាំងអស់បានដាក់ឈ្មោះឲ្យថាវាជាវាលពិឃាតខ្ញុំនៅក្មេងនៅមានសុខភាពគួរសមនៅឡើយជាមនុស្សមានកម្លាំងជាងគេក្នុងចំណោមសមាជិកគ្រួសារខ្ញុំហើយបើគិតពីការរៀនសូត្រវិញគឺខ្ញុំបានរៀនសូត្រច្រើនជាងគេផងដូច្នេះខ្ញុំយល់ថាពេលនេះគឺជាពេលដែលខ្ញុំត្រូវចេញមុខជាអ្នកទទួលខុសត្រូវក្នុងគ្រួសារខ្ញុំចង់បង្ហាញឪពុកម្ដាយខ្ញុំថាខ្ញុំអាចរ៉ាប់រងជួយគ្រួសារយើងបានម្ដាយខ្ញុំបានយកគ្រឿងមាសនិងត្បូងពេជ្រដោះដូរចិត្តអស់ហើយតែខ្ញុំនៅមានថ្នាំពេទ្យដូច្នេះខ្ញុំក៏ចេញដើរទៅធ្វើការដោះដូរដោយខ្លួនឯងថ្នាំពេទ្យពេលនោះជារបស់កម្រណាស់ដូច្នេះថ្នាំពេទ្យមានតម្លៃគួរសមយើងទាំងអស់គ្នាដឹងដែរថាថ្នាំវីតាមីនមិនអាចជួយព្យាបាលជំងឺដែលបណ្ដាលមកពីការដាច់អាហារបានឡើយប៉ុន្តែបើសិនជាឪពុកម្ដាយឬកូនរបស់យើងឈឺវិញយើងទាំងអស់គ្នាច្រើនពឹងផ្អែកទៅលើសេចក្តីសង្ឃឹមមួយថ្នាំពេទ្យប្រហែលជាអាចជួយបានពេលនោះយើងលែងអាចជៀសវាងការអត់ឃ្លានបានហើយក្នុងចំណោមប្រជាជនទាំងអស់ចំនួន 30,000 នាក់ដែលមកដល់ទីនេះជាដំបូងឥឡូវនេះនៅសល់តែ 3,000 នាក់ប៉ុណ្ណោះ
ដែលនៅសល់ពីស្លាប់នៅចុងឆ្នាំ1976ភូមិទាំង5បានបញ្ចូលឲ្យទៅជាភូមិតែមួយអង្គការដាក់ទិសឲ្យយើងចេញពីភូមិមុខឈ្នៀងហើយឲ្យទៅភូមិស្វាយជ្រៃវិញភូមិនេះមិនសមនឹងឈ្មោះស្វាយជ្រុំទេពីព្រោះគ្មានដើមស្វាយនៅក្នុងភូមិសោះបងលីវ៉ាគេសុំទោះបិទមូលមិនចាំនិយាយអត់ចាញ់យើងម្នាក់អាចយល់ថាទោះជាបានរៀនសូត្រពីសង្គមច្រើនយ៉ាងណាក្តីក៏វាគ្មានបានអ្វីឡើយនៅពេលនេះពីព្រោះគឺខ្មែរក្រហមទេដែលជាអ្នកដាក់ទិសឲ្យយើងធ្វើការគេមិនអនុញ្ញាតឲ្យយើងជ្រើសរើសការងារតាមចំណង់ចំណូលចិត្តយើងឡើយម្យ៉ាងទៀតការងារមួយណាក៏ត្រូវប្រើកម្លាំងបាយដែរគ្មានកិច្ចការណាដែលត្រូវប្រើកម្លាំងប្រាជ្ញាឡើយប៉ុន្តែចំពោះខ្ញុំវិញខ្ញុំយល់ថាទោះជាយើងនៅទីណាក៏ដោយទោះជាយើងត្រូវប្រឈមមុខតទល់នឹងស្ថានភាពបែបណាក៏ដោយការមានចំណេះដឹងអាចជាមធ្យោបាយមួយជួយយើងឲ្យរួចផុតពីការស្លាប់បានចំណេះចេះដឹងអាចនាំឲ្យយើងរកឃើញនូវគំនិតល្អៗដែលអាចជួយយើងបានខ្មែរក្រហមមិនដឹងថាខ្ញុំបានរៀនសូត្រដល់ណាទេបើមិនដូច្នោះទេគេពិតជាមិនទុកឲ្យខ្ញុំរស់ឡើយឪពុកខ្ញុំតែងតែព្រៀនប្រដៅខ្ញុំដោយបញ្ជាក់ពីតម្លៃនៃការរៀនសូត្រអ្នកដែលមានចំណេះជាមនុស្សដែលមានខួរក្បាលចេះគិតចេះគូរគាត់ចូលចិត្តនិយាយប្រដៅខ្ញុំគាត់ឧស្សាហ៍រំលឹកប្រាប់ខ្ញុំថាគ្មាននរណាអាចលួចខួរក្បាលយើងបាននោះទេហើយដើម្បីអាចឆ្លងកាត់រដូវអត់អាហារនេះរួចខួរក្បាលខ្ញុំប្រាប់ខ្ញុំថាការងារដែលខ្ញុំត្រូវធ្វើគឺការងារដែលអាចផ្ដល់ឱកាសឲ្យខ្ញុំបាននៅជិតកន្លែងមានម្ហូបអាហារនិយាយឲ្យចំគឺកិច្ចការនៅក្បែរចង្ក្រានបាយនៅចំនួននោះខ្ញុំនិងមិត្តខ្ញុំនិយាយច្រើននិយាយគ្នាលេងដោយដាក់ឈ្មោះចង្ក្រានបាយថាក្រសួងហិរញ្ញវត្ថុក្រសួងហិរញ្ញវត្ថុមានទំនាក់ទំនងជាមួយលុយហើយបើយើងមានលុយយើងអាចទិញម្ហូបអាហារបាននៅពេលនេះយើងត្រូវគេបំបិទមិនឲ្យមានចាយលុយដូច្នេះចង្ក្រានបាយជាកន្លែងតែមួយគត់ដែលយើងអាចរកម្ហូបអាហារឃើញដោយត្រឹមត្រូវតាមច្បាប់ខ្ញុំចាប់ផ្ដើមដោយនៅរ៉េរ៉ក្បាលចង្ក្រានបាយនៅពេលខ្មែរក្រហមហៅថាគីស៊ីនគេហៅរបៀបនេះដូចជាពាក្យចម្លែកបន្តិចថាត្រង់ខ្មែរក្រហមជាវិធីជនបទហើយមិនចេះអក្សរសេរមិនចេះអាននិងមិនបានរៀនសូត្រប៉ុន្តែគេហៅអ្វីក៏ហៅទៅចំពោះខ្ញុំវិញហៅថាក្រសួងហិរញ្ញវត្ថុតាំងពីយើងបានផ្លាស់ប្ដូរមកដល់ទីនេះគ្រួសារយើងទាំងអស់គ្នាភ្លេចអស់ហើយនៅចិត្តផ្អែមនៃស្ករខ្ញុំបានលាក់ទុកឆ្នាំសេរ៉ូក្អកមួយដងគឺនៅសល់ឆ្នាំនេះមួយដងគត់សម្រាប់សមាជិកគ្រួសារទាំងអស់នៅទីបំផុតខ្ញុំសម្រេចចិត្តយកសេរ៉ូក្អកនេះទៅចាក់ចូលក្នុងបវររាវមួយឆ្នាំងធំយកនោះយើងទាំងអស់គ្នានាំគ្នាភ្លក់ឡើងវិញនៅរសជាតិស្ករយើងមើលមុខគ្នាទៅវិញទៅមកហើយញញឹមដាក់គ្នាបវររាវជាមួយនឹងជាតិផ្អែមដ៏ដួចស្ដាងនេះមានជាតិដូចម្ហូបពិសេសនៅក្នុងភោជនីយដ្ឋានដ៏ល្បីមួយយើងចាប់ផ្ដើមប៉ាន់ស្មានពេលវេលាទៅតាមការស្រែកឃ្លាននៃក្រពះយើងគេឲ្យយើងសម្រាកចំនួន1ម៉ោងពេលបាយថ្ងៃត្រង់ប៉ុន្តែយើងចំណាយពេលយ៉ាងតិចជាង1នាទីសម្រាប់ទទួលទានអាហារយើងត្រូវការពេលច្រើនជាងនេះក្នុងការចាំយកនៅបវររាវនិងយកមកចែករំលែកជា10ចំណែកឲ្យបានស្មើៗគ្នាសម្រាប់មនុស្ស10នាក់10វែកសម្រាប់10នាក់1វែកសម្រាប់ម្នាក់គឺថារបបចំពោះមនុស្សម្នាក់គឺមានតែប៉ុណ្ណឹងបន្ទាប់ពីទទួលចម្លៃរបស់ខ្លួនឯងលើចានហើយយើងអាចលេបតែមួយក្អឹកគឺអស់បាត់ទៅហើយមិត្តយើងភាគច្រើនមិនចាំត្រេងត្រាងយូរឡើយពីព្រោះប្រញាប់ប្រញាប់ទៅដល់រកម្ហូបថាទៀតប៉ុន្តែអ្នកខ្លះទៀតអង្គុយលិតបន្តិចម្ដងដើម្បីឲ្យស្គាល់រសជាតិព្រះមេនៅពេលដែលគ្រោះអត់ឃ្លាននេះកាន់តែរីករាលដាលខ្លាំងឡើងយើងក៏នាំគ្នាដើររកអ្វីក៏ដោយឲ្យតែបានទទួលទានមានដូចជាសត្វល្អិតក្តាមនិងស្លឹកឈើជាដើមចំណែកអ្នកខ្លះទៀតពេលអស់សង្ឃឹមតតែមែនទែនក៏បង្ខំខ្លួនឯងទៅលួចត្រសក់ឬរពៅពីចំការរួមប៉ុន្តែចំពោះខ្ញុំមិនដែលហ៊ានធ្វើដូច្នោះទេខ្ញុំតែងតែភ័យខ្លាចក្រែងខ្មែរក្រហមតាមមកទាន់យកខ្ញុំទៅសម្លាប់ចោលសេចក្តីភ័យខ្លាចនេះវាមានកម្លាំងខ្លាំងជាងការស្រែកឃ្លានរបស់ខ្ញុំទៀតខ្ញុំសុខចិត្តនៅរ៉េរ៉កក្បាលចង្ក្រានបាយវិញវាប្រសើរជាង
មានតែប្រជាជនចាស់ទេបាននិយាយរួមគឺមានតែខ្មែរក្រហមទេដែលអាចមានសិទ្ធិធ្វើការក្នុងចង្ក្រានបាយខ្ញុំក្នុងឋានៈជាប្រជាជនថ្មីខ្ញុំចូលចិត្តអ្នកចំណូលថ្មីរបស់អង្គការដូច្នេះមិនសូវត្រូវទទួលបានការយកចិត្តទុកដាក់ពីអង្គការឡើយដោយមិនបាច់សួរនាំខ្ញុំចាប់ផ្ដើមជួយធ្វើការអ្នកទទួលខុសត្រូវខាងចង្ក្រានបាយខ្ញុំលាងចានឆ្នាំងនិងធុងបាយដែលដាក់នៅក្នុងខាងក្រៅបន្ទប់បាយអ្នកមូលដ្ឋានដែលធ្វើការខាងក្នុងផ្ទះបាយចូលចិត្តខ្ញុំពីព្រោះខ្ញុំចេះជួយធ្វើការគាត់នៅក្រៅម៉ោងធ្វើការពេលផុតម៉ោងធ្វើការក្នុងស្រែជាទូទៅម៉ោង 5 ល្ងាចយើងទាំងអស់គ្នាត្រឡប់មកផ្ទះបាយធ្វើបាយល្ងាចបន្ទាប់ពីបាយរួចខ្ញុំនៅជួយធ្វើក្បាលចង្ក្រានបាយមានពេលមួយខ្ញុំសែនមានសំណាងបានប្រមូលស្រកាត្រីដែលគេកោសចោលនៅខាងក្រៅពេលគេធ្វើត្រីខ្ញុំលីងវាឲ្យស្ងួតរួចហូបវាជាអាហារបន្ថែមមុននឹងខ្ញុំលាងធុងបាយខ្ញុំប្រមូលបាយមួយគ្រាប់ម្ដងដែលជាប់ទៅនឹងបាតធុងនៅនឹងសងខាងធុងហើយលាបចូលទៅក្នុងពោះយ៉ាងប្រញាប់ប្រញាប់ដើម្បីកុំឲ្យមានគេឃើញទាន់ភាគច្រើនគ្រាប់បាយទាំងនេះអែមជូរផ្អូមពីព្រោះសល់ពីព្រឹកឬពីយប់ចំពោះខ្ញុំវាប្រសើរជាងអត់មានអ្វីហូបពេលនោះខ្ញុំនឹកឃើញទៅដល់ការសន្ទនារបស់លោកអ៊ំចាស់នៅក្នុងឡានពេលដែលយើងត្រូវគេដឹកមកកាត់តាមទីក្រុងដ៏ស្ងាត់ត្រងំគឺការសន្ទនាទាក់ទងទៅនឹងពុទ្ធទំនាយដែលទូទាយថាមានផ្ទះគ្មានមនុស្សនៅមានផ្លូវគ្មានមនុស្សដើរហើយប្រជាជនយើងនឹងស្គាល់នៅពាក្យស្រែកឃ្លានយ៉ាងខ្លាំងរហូតតម្រូវឲ្យយើងស៊ីបាយមួយគ្រាប់ជាប់កន្ទុយឆ្កែខ្ញុំនឹកមិនស្មានសោះការពុទ្ធទំនាយនេះផ្លាច់ជាការពិតបានពេលខ្ញុំឃើញទឹកនៅក្នុងពាងចង្ក្រានបាយចិត្តអស់ខ្ញុំក៏បញ្ឆុងធុងទឹកទាំងពីរទៅរែកទឹកពីចម្ងាយមកបន្ថែមឲ្យគ្រប់គ្រាន់ភ្លាមខ្ញុំខំធ្វើការបន្តិចម្ដងពីមួយថ្ងៃទៅមួយថ្ងៃដើម្បីឲ្យមានអ្នកមូលដ្ឋានមានទំនុកទុកចិត្តលើខ្ញុំរហូតជាចុងក្រោយបំផុតខ្ញុំត្រូវបានគេជ្រើសរើសធ្វើជាអ្នករែកទឹកប្រចាំផ្ទះបាយនេះជាការពិតគេដាក់ងារខ្ញុំថាជាអ្នករែកទឹកដោយសារខ្ញុំជាអ្នកថ្មីគេនៅតែមិនអនុញ្ញាតឲ្យចូលទៅក្នុងបន្ទប់បាយឡើយប៉ុន្តែខ្ញុំបានខិតចូលកាន់គៀកឡើងចិត្តដល់គោលបំណងរបស់ខ្ញុំហើយពាងស៊ីម៉ងមាន2នៅខាងក្រៅផ្ទះបាយហើយមុខងាររបស់ខ្ញុំធ្វើយ៉ាងណាឲ្យពាងទាំងពីរនេះមានទឹកពេញជានិច្ចរាល់ពេលព្រឹកព្រលឹមខ្ញុំបានដាក់ដងរែកលើស្មាដើរសម្បើទៅលើបន្លាយទៅរែកទឹកមួយផ្ទះបាយបានសេចក្តីថាខ្ញុំត្រូវដើរតាមបន្លាយ10ពីបន្លាយ20ទៅ30ជើងក្នុងមួយថ្ងៃទោះជាយ៉ាងណាក៏ដោយកិច្ចការខ្ញុំពេលនេះមិនវេទនាដូចទៅធ្វើការជីកបន្លាយកាប់ដីនៅក្នុងស្រែឬមិនពិបាកដូចមើលថែទាំកបីកុំឲ្យស៊ីស្មៅនោះទេមានពេលខ្លះខ្មែរក្រហមឲ្យខ្ញុំរៀបចំកូនក្មេងឲ្យអង្គុយជាជួរកូនក្មេងទាំងនេះនៅក្មេងពេកមិនទាន់អាចឲ្យធ្វើការបានឡើយព្រោះគេមានអាយុតិចជាង5ឆ្នាំគេចែកបាយកុមារមុនពេលអ្នកពេញវ័យកុមារទាំងនោះត្រូវអង្គុយជា2ជួរទល់មុខគ្នាហើយដាក់ចានអ្នកម្នាក់នៅលើដីពីមុខខ្លួនកុមារមូលដ្ឋានជាអ្នកដើរចែករបបអាហារកុមារមូលដ្ឋានជាកូនមានវ័យជំទង់និងមុនវ័យជំទង់របស់ប្រជាជនមូលដ្ឋានរបបរបស់កុមារថ្មីម្នាក់ត្រូវទទួលបានបបររាវមួយវែកនិងអំបិលមួយច្រឹបបើសំណាងពួកវាមានថ្ងៃខ្លះម្នាក់ត្រូវទទួលទឹកស៊ីអ៊ីវ2ឬ3ដំណក់កុមារម្នាក់ក្នុងចំណោមកុមារទាំងអស់ជាក្មួយខ្ញុំកូនប្រុសខ្ញុំឈ្មោះវិបុលថ្ងៃមួយមុននឹងកុមារមូលដ្ឋានបានចែកទឹកស៊ីអ៊ីវទៅដល់ចិត្តកូនប្រុសខ្ញុំគេក៏អត់អស់ទឹកស៊ីអ៊ីវវិបុលស្អាតតូចចិត្តអង្គុយសម្លឹងវវវាទាំងទឹកភ្នែកខ្ញុំឃើញវិបុលហូរចេញទឹកភ្នែកទាំងពីរសក់ទៅលើថ្មទាំងសងខាងខ្ញុំវាខំអង្គុយចាំហើយនឹកសង្ឃឹមថានឹងបានទទួលទឹកស៊ីអ៊ីវប្រមាណដំណាក់នេះខ្ញុំសែនខ្លាចចិត្តតែគ្មានលទ្ធភាពទៅធ្វើអ្វីនឹងកើតខ្ញុំមិនបានជួយវាទេបើទោះវាចង់ជួយក៏ខ្ញុំមិនអាចរកទឹកស៊ីអ៊ីវបានដែរពេលនោះថ្ងៃមួយប៉ុន្មានថ្ងៃបន្ទាប់ខ្មែរក្រហមតម្រូវឲ្យខ្ញុំទៅធ្វើការជាមួយនឹងអ្នកខាងចង្ក្រានបាយនៅឯវាលស្រែថ្ងៃវិភូមិខ្ញុំសម្រេចចិត្តយកវិបុលទៅជាមួយខ្ញុំពីព្រោះខ្ញុំដឹងថាបើវាទៅជាមួយខ្ញុំនៅឯស្រែវាប្រហែលបានជាញ៉ាំគ្រប់គ្រាន់ខ្មែរក្រហមឧបត្ថម្ភអ្នកធ្វើការនៅវាលស្រែជាងអ្នកនៅក្នុងភូមិនៅពេលនោះពេលយើងនិយាយពីបាយ
bà tam này trắng cứ dương là dương bị bọc bò riêu mà tên bị proof về nút hộp dương miền tam bọc bò riêu còn nọc còn ta về đi chia rồi ở chỗ sợi cha na dương là dây bị bái cứ dương là dây thà như chỉ bài mình tên mình ven bọc bò riêu tê hai dương miền tiang sầm ló nửa miền tiang sắtในក្នុង đủ phò hai tí muối nơi việt sài bị muối bàn khơi sạch trai nơi lơ tràn về mình ven triệt mình men tại trong thực sự còn đọc tì viết sai là bài chất hai một viên làm sao nhầm trong viên tray viết sai út an hoàn kim một đằng trong san tay ó miền làm tha ca giảm vật chất dọc bị vô một đôi chỉ muối ban đào phò đào lõ đào việt không giả về tài vi thay của nó vì mua ban chặt làm trừ trong miếng một số bài vay thiết ca bị dọc với tờ lọt khu vực tì nhông khăn đằng việc thằng này trong ban điệp trong cật cu rộ ban cật ca đàoของđó đi về càng là những cái máy nơi việt Israel lấy và dương tầng phi từ lọt từ lớp phun và trường với dương tầng phi lên ban học mai đôi đại kiểu ở thăm nơi tin lịch hỏi vị môn có chấp đang phổ trường ao do công việc viết lẽ rồi đồn đạp dạng lươn mình toàn man pin một ngày phong vi cho sai mình tên đỏ hốt đỏ đa lấy rồi vi riêng mùi mình chụp trổ vị môn lọc khinh trong trạng nam ao nhạc phun nó ao nhẹ được không phùng việc đang thật trong những group pet việc còn vào trong trạng là việc làm bài ở việc bàn chia hai trong một bạch dọc với tập human tê trong sai rồi lồng chuột chất về việc vào nhầm về chỉ quên là trap viên vây chiến quay đào tới tiền đại mẹ dụ sao vào việc bàn tay với nút trong miên sao sao mà vây tiền tệ trong quan trọng với thạc trong áo sao tham sầm lập trạng ai bị chia tệ dương áp mình chiều bài ở vây xem tiền lại trong lượng với áo non việc đặt đây việc áo sập bọc nhom hai dương chập đam trên đầm na rất hai phần tập móc dương tới chầm này về một vật thống từ bàn đỏ hùng đa cặp tam việc smile miên ra một bạn trán cuộc trong trời yêu bị muốn bị kháng còi trong ca việc sản cọt lươn smile nhom rồi về chụp bao nhiêu từ mục sai để mua miên phơi pot chụp bình đập vây trục tật ở nơi không sai nâng sầm rạp lời ta đập vây chi viên không ai cái đo không sai cứ sai miên từ tân tôi thì móm nhưng ai đã bàn còn tay rồi ở thằng này vì propenu chia rồi đây cho cắt hai miên phiên chẹt ở lại và dương vẹn và dương toạt vĩnh cứ bất chia miên bán ca đầu tỷ penny bộ dương từ Arkhania sắp tới lọt đa hai rồi từ hai không ca đa chương từ tỷ còn tay không ca không tục đúng đấng của mọi đuối về đa nơi lượt lư đó là ở dạng đi mình ven chỉ ca nghi đầu tỷ chỉ bị xét trong trời yêu bị buồn bị kháng cáo trong tiệp hồ phần ta một tập bị đá pot vừa sai móc nhưng ban một đo đầy riệp smart trong chẳng một tiệt hồ trong đa cắt vừa sai dạng tràn hai tùm rom ban một đo đầy riệp smart trong sai óc cùng làng trong cao bị mỗi nơi cọp sòng cọt lơ smart là bọc trong là hồ môn đồng bốn tùng môn sòng cọt lơ smart bọc trong viên một bạc bọc trong khang năng ngàn tỷ phần ta một tập bị đá cắt ngày láng tùng môn đại sòng cọt lơ smart trong việc căn tận viênភាពคนละនៅទីបំផុតខ្ញុំមិនអាចទ្រាំទ្រនឹងទង្វើនេះបានក៏សហមូលថាមូលងើបក្បាលឡើងខ្ញុំស្រែកប្រាប់វាថាអញឈឺខ្ញុំបានប្រាប់វាជាច្រើនដងថាចង្ការវាដែលសង្កត់លើស្មាខ្ញុំធ្វើឲ្យខ្ញុំឈឺប៉ុន្តែវាមិនស្អប់សោះបន្ទាប់ពីហាក់ដូចជាអស់ពេលដែលយូរមកខ្ញុំចូលលេងបានខ្ញុំក៏ប្រវត្តិចូលទៅលើខ្នងហើយចាប់ហើយចាំមើលមកវានឹងបន្តវាថាតាមកំហឹងដែលខ្ញុំទ្រាំលេខបានមួយដល់ពេជ្រក្រោយមកខ្ញុំឃើញវាហេវហត់អស់កម្លាំងយ៉ាងខ្លាំងរហូតមិនអាចងើបមុខទៅរួចខ្ញុំសឹងថាមិនជឿផ្នែកខ្លួនឯងទើបតែប្រមាណនាទីមុននេះសោះមិនជាខ្សោយដល់ថ្នាក់នេះផងក៏វាឥឡូវឡើងទុនអស់លែងអាចងើបឡើងរួចខ្ញុំសុំទោសប៉ាវាខំទៅដល់និយាយឡើងខ្សែវារៀបរੂរហូតដល់គ្មានចិត្តទឹកសោះក្នុងខ្លួនសម្បីតែទឹកភ្នែកក៏គ្មានដែរទើបតែមកដល់ទីនេះទើបខ្ញុំយល់ដឹងច្បាស់ថាវិបុលពិតជាចង់ប្រឹងប្រែងឆ្លើយតបទៅនឹងការទាមទារប៉ុន្តែវាគ្មានកម្លាំងនឹងកើតពេលវានិយាយមកខ្ញុំក្បាលវាធ្លាក់បត់ទៅខាងក្រោមវាលែងអាចងើបមុខទៀតបានឡើយមុខឪពុកវាមុខដែលនៅយំមិនអាចបំភ្លេចបានមុខដែលនៅទឹកផ្លេចហូរពេលណានឹកដល់រឿងនេះខ្ញុំលើកវាឡើងថ្នមជៀសវាងកុំឲ្យវាឈឺថែមទៀតហើយដើររហូតទៅដល់ភូមិខ្ញុំឈប់ត្អូញត្អែឈប់មុំម៉ៅពីស្មារបស់ខ្ញុំនៅពេលបានដល់ភូមិសុខភាពវិបុលកាន់តែដុនដាប់ខ្លាំងឡើងខ្ញុំ
ខ្ញុំខំនិយាយយ៉ាងខ្សឹបខ្សៅស្ទើរស្ដាប់មិនបានថាវាចង់បានត្រីញ៉ាំវាសែនស្រែកឃ្លានខ្ញុំចាំមិនច្បាស់ថាខ្ញុំបានធ្វើដូចម្តេចស្រាប់តែអាចរកកូនត្រីមួយមកឲ្យវាបានវាក្តាប់កូនត្រីនោះនៅក្នុងដៃយ៉ាងជាប់ហើយស្លាប់ទាំងមិនបានញ៉ាំត្រីនេះផងខ្ញុំអង្គុយចុះឡើងយូរសម្លឹងមិនដាក់ភ្នែកទៅលើខ្លួនវាដែលឥឡូវនេះលែងឃើញកម្រើកហើយមានតែកូនត្រីជាប់នៅដៃនៅឡើយខ្ញុំអស់គំនិតមិនដឹងថាត្រូវនិយាយអ្វីបន្ទាប់ពីនេះមកដល់ពេលនេះខ្ញុំបានឃើញមនុស្សស្លាប់រាប់មិនអស់ប៉ុន្តែសេចក្តីស្លាប់ណាដែលប៉ះទង្គិចយ៉ាងជ្រាលជ្រៅមកអារម្មណ៍ខ្ញុំជាងការស្លាប់របស់វិមុលកូនខ្ញុំនេះទេគឺជាគំនិតរបស់ខ្ញុំក្នុងការយកវាទៅវាស្រ័យជាមួយគឺខ្ញុំនេះឯងហើយដែលជាអ្នកបានរៀនសូត្រពីម្ដងខ្ពស់រៀនដល់ឆ្នាំទី4នៃមហាវិទ្យាល័យពេទ្យហើយខ្ញុំនៅតែនឹកឃើញថាបើខ្ញុំមិនបានយកវិបុលទៅវាស្រ័យជាមួយតើវានឹងអាចឆ្លងកាត់រដូវអត់អាហារនេះរួចឬទេហើយខ្ញុំនៅតែមានចំណាត់ថាតើឯណាទៅព្រះទាំងអស់គ្នាជឿជាក់ថាព្រះពិតជាបានឃើញបានឮទាំងអស់មែនឬតើព្រះមានបានឃើញវិមុលឬទេតើព្រះមានឮសំឡេងខ្សែខ្សែរបស់វិមុលសូរកត្រីដែរឬទេបាទសូមអរគុណក្រុមអានជាភាសាខ្មែរឥឡូវហ្នឹងយើងសូម offline ដើម្បីផ្ដល់ឱកាសឲ្យក្រុមអានភាសាអង់គ្លេសឡើងមកវិញម្ដងបាទអញ្ចឹងខ្ញុំសូមការអនុញ្ញាតអញ្ជើញក្រុមអានជាភាសាអង់គ្លេសឡើងបាទសង្ឃឹមថាគាត់នៅទីហ្នឹងឯងអូនៅទីហ្នឹងឯងបាទទី1លោកគ្រូវិទ្យបាទជំរាបសួរលោកគ្រូវិទ្យជំរាបសួរបាទហើយទី2 Micaela បាទជំរាបសួរ Micaela welcome so the last one is Kerry okay so Kerry isជំរាបសួរបាទ Kerry is take lead for the for the English reader so please go ahead your floor is yours but chapter 3 as our family plodded along the narrow dusty road the Khmer Rouge cadre told us that we need to build our own shelters the air was dank and by the look of the orange sun hanging in the hazy sky it was late afternoon I looked around There was no village here, no houses, no residents, and except for the dusty road we shuffled along, no evidence. Villagers had after occupied this place. It looked like there hadn't been much rain lately, because it was easier and everyone had something to carry. We walked in the middle of the road between the deep ox cart ruts. Father Chinhor and I carried the heaviest loads of rice and water. We divided the other reserves among my 4 sisters, my 2 young aunts, and my grandparents. My sister C held her infant daughter. Her 4-year-old female was passed from one of my sisters to the other, as my mother feared the curious boy would wander off and get lost. Mother kept stressing how imperative it was we all stay together and wanted me to make sure of it. Uncle Chin Hot kept his family together. Each one of them also carried something. By the time the Khmer Rouge told us we arrived, night had already fallen. Time was not on our side. We were among the first group to arrive here of 13 truckloads of people. Each family chose its own location. Many prefer areas under large trees and on higher ground near the dirt road. There was no electricity, no running water, no bathrooms. By the time our family was settled, it was already dark, and since we weren't at all familiar with the area, shelter building would have to wait until daybreak. We slept on the ground. Some of us had hammocks, which came in very handy. By now we all knew that a hammock was a necessity. I was a medical student, a city person, therefore a new person. And even though I was born in the countryside, I left it at the age of 6. I had no idea how to build anything. Faced with having to construct a shelter, I felt next to useless. Thankfully, my father and grandfather were here, and they were very familiar with this kind of work. Next morning, with simple kitchen knives in hand, my father and my grandfather made straight for the nearby forest with me in tow. We walked deeper
into the forest to gather branches and cut lengths of bamboo suitable to build a hut. At first I just watched as my father and grandfather set to work cutting small and large tree branches. We gathered them up and carried them back to the site we'd chosen. The only real work we had at this time was building the hut. We started to work right away to get the shelter up. My mother and sister steadily tied the lengths of bamboo and branches, and before long we had a small hut for our family. We piled tree leaves on the top to make a roof, but when I stood inside and looked up, I could still see the sky. I was surprised that somehow all the evacuees were able to build their own huts. Of course, some huts were stronger or larger or taller than others, depending on the builder's ability. People who had tools completed their huts faster. Those who didn't waited until they could borrow tools from others. Over the next few days, more new people arrived and the area got crowded quickly. We bought enough rice and food with us to last for a while, but we knew our reserves wouldn't last for long. My mother and sister crafted elongated cloth bags to hold rice. This way we could tie the ends of the bag together and hook it over our shoulders. It made carrying rice much easier. Somehow my mother came up with a thread and needles and material to do all of this. Her resourcefulness played a big role in our resettlement. This place seemed quiet and safe. To relieve yourself, you peed a few yards out behind your hut. I was also getting used to squatting. We used paper from books and newspapers for toilet tissue. Before long, though, human waste was everywhere. A mass of people crowding the area, we had to be careful where we stepped. We barely had time to settle ourselves before the Khmer Rouge forced us to move again, this time deeper into the jungle. We were ordered to leave our huts in order to make room for more incoming new people. The order came without warning, and Khmer Rouge cadre stood by ready and then there to guide us to a new location. At first, I had no idea what had happened or why we had to move again. We just did what we were asked to do. I caught on later and had reason to believe the Khmer Rouge intent was to deprive us of all precious or valuable belongings. Their philosophy was to rid of us everything we had, including jewelry, rice, prized possessions. Each of us tried hard to hide. I believe the Khmer Rouge knew the majority of us would hide valuables by burying them. So with surprise orders to leave, the majority of us would have no chance to unearth our possessions. We were finally settled in a desolate area that offered nothing but empty field after empty field. It was barren even of the trees except for a few tamarind, prasang, and kapok. And even these were abundant, but I began to see a few scattered structures here and there on the road that indicated people had lived here in the old days. A few structures were quite large and off the ground, very similar to what we call Salanjan, a structure found in Buddhist temples and reserved for people to gather and eat around during festivals. To issue instructions, Khmer Rouge gathered us together on the selected large areas of higher ground next to the pond. The pond was only half full and covered completely with water hyacinth, except directly beside an old wooden walkway. A few large trees stood on this higher ground. I imagine it must have been very peaceful here in the past, but there was no time for us to join nature. We didn't know what would happen next. It was here I saw more old people, people who had joined the revolution earlier. Rows of small houses in this village belonged to the old people. The old people here had given us direction from Ankar to prepare to welcome the new people, us. Judging by their huts, and they had been here many months before us, they had buffaloes, cows, and ox carts, as well as large structure that served as the commune dining area, the cuisine. The Khmer Rouge divided the country into regions. Our region was in the province of Pursat, located southeast of Battambang. Anything north of Highway 5 next to Tonle Sap was designated Dambon 4, Region 4. Our region was called Dambon 2, the part that was on the south side of Highway 5. This village was called Mok Cheng. Cheng is a woven bamboo basket similar to a two-handled basket, but without handles. Fishermen used a cheng to dip into hollow water to catch fish. The word mok means face. Some people call this village Mok Cheng, meaning the mouth of the Cheng.
Others called it Kumok Chang, which means ghost Chang. This to stress the potential tragedy we all faced. Thousands of new people would eventually be sent here. By now, our family realized that we were captives in a prison without walls. We were surrounded by empty, dirty fields with few fruit trees. And except for the hyacinth-covered small pond, there was no water nearby. We weren't allowed to build a hut besides those of the old people. The Khmer Rouge assigned us to a plot of land on the lower ground, and we built 3 huts. One for my family of 10, my parents, my 5 sisters, Sai, Sor, Kai, Lei, and Sam, Ong, my niece, Vimol, and me. One for my grandparents' family of 5, my grandparents, Chin Hor, Lang, and Dee, and one for Chin Hot family, Chin Hot, his wife, and their 4 children. The village of Mok Chang was about a 4-hour mile from Highway 5. 4 hours from the highway didn't seem far, but Angkor's rule was very strict. We were not allowed to leave the village without permission. The Khmer Rouge reminded us at every meeting, do not dare to block the revolutionary wheel. In other words, we were obliged to follow Angkor, the organization. And here we saw Khmer Rouge women carrying rifles. By now, we'd left everything behind us, including our illusions. The Khmer Rouge village chief in Mok Chang was known by his nickname, Tikadam, literally Grandpa Crab. Grandpa Crab was in his 40s, and maybe he'd been given his name because of his homely appearance. Short and stocky, he was often shirtless. A life of constant physical labor had sculpted muscled arms, but his fingers splayed out like crab legs. In his satchel mouth showed protruding front teeth that were uneven and stained black. His skin was dark, the mark of all pure Cambodian farmers. I hardly ever saw him wear long pants, only tattered shorts that exposed strong, muscular calves, developed by chasing after buffaloes across farmland, both wet and dry. He was always barefoot. From his manner of speaking, I could tell he had no formal schooling. I knew he didn't read or write Khmer. He had an assistant, Mit Sam, Mit for friend or comrade. Mit Sam was a former law student who'd married the daughter of Tadam's relative. No doubt this was the reason he'd been selected. Being a medical student, I thought I'd prepared well to care for my family. I had my stethoscope, blood pressure cuff, syringes, medications, injections, and pills. Cambodians held a belief that the more serious the illness, the more imperatively a person needed an injection. A few years before the Khmer Rouge took over the country, my father had expanded his business to include part ownership of a pharmaceutical store, and as a medical student, I got into the habit of collecting various medicines. I created my own emergency kit. It included band-aids, bandages, sutured instruments, sutures, emergency IV medications, analgesics, antibiotics, and so on. When someone in my family got sick, they could count on me. I started by watching a nurse who used to come to our home to care for my grandfather. He always had an emergency kit filled with all kinds of medications. My work in a military hospital gave me access to an American surgical kit that came in a soft khaki folding case. Inside, there was a strap to secure each instrument in place. I loved this kit because even though it was compact, it had all the instruments I might need in an emergency, and I loved American products. For instance, the medication came in a powder with a mixing solution built-in. With a simple push of my thumb, I could instantly produce a solution for injection. I loved to collect these types of kits and medicines. They often came in handy, and I left Phnom Penh with my emergency kit and a bag full of medicines.
Each time we moved, my father was able to hide the lot. I used the medicines to trade for rice. Mother used her jewelry to trade, but this lasted only about a year. Thank you. Thank you, Micaela. It only took about 6 months for things to fall apart. Initially, our assigned job was to prepare the rice field for planting. This area had been abandoned during the course of the war, so the dirt hadn't been turned over for many years. There weren't enough buffalo or cow to plow the ground. Each of us, a new person, was given a hose and ordered to walk into a single file in the field. When we reached the work area, we were told to form a line at the edge of the field. The majority of us had never seen or held a hose in our hands, let alone use one. In spite of being soaked by early rain, the ground was still hard to dig through. We set to work. Every time the hose hit the ground, I could feel the pain in my hand. Within a couple hours, I started to see a blister on my palm. Quote, later, I learned to avoid blister by keeping a tight grip onto the handle, unquote. By the end of the day, everyone was exhausted. In our previous life before the revolution, we worked in shop or businesses or gone to school. Now every day from morning until sundown, our job was to break up hardened soil. Toiling in the field made me appreciate the life of a farmer. Anka have not given us enough food, so we have to supplement the major ration with what remained of our own food reserve. My uncle, Chen Ho, having also been my classmate in medical school, had a very hard time adjusting to field work. He was depressed and was criticized by his mother, my grandmother, for not bringing anything with him from the city the way I had. Grandmother desperately wanted to be able to trade possession for rights, as I and my parent did. Starvation started us like a jungle beast. When food became desperately scarce, my sister Sai did the best she could to feed and take care of her baby. The infant, quote, whose name have been lost to me, unquote, was small and born only a few months before the Khmer Rouge took power. The baby cried all the time because she was always hungry. My sister was unable to nurse. As she became starved, her breast dried out and her baby was the first to die in my family. When the baby died, I was sad, but at the same time released because I knew she wouldn't have survived. No matter what we would have tried, the baby would have died anyway. With the burden of endless field work, Chen Ho's mood darkened. If the person working beside him accidentally splashed mud or water in his face, his temper flared. Before long, Chen Ho developed a large ulcer on his foot. Work became impossible. The Khmer Rouge denied him ration, and he lost his weight fast. Chen Ho was the first person I ever saw waste away. He lost weight faster than 80 of us, except for his niece, the infant. This early starvation, coupled with his depression, meant his death early in the revolution. It was hard to believe that only a few months out, we now have 2 deaths in the family. Conversation among family members withered most of the time. We no longer talk, exhausted and hungry. Each of us retreated into our thought. How could life have turned out this way? Question. The Khmer people were being killed by torture, but were also being worked to death. They died from forced labor, illness, and starvation. They changed from healthy, well-developed body into an emaciate. Once it's too fast for anyone not to notice. At first, the victim lost weight. Then the body swelled. Finally, the person became emaciated. Death followed. With the enhancement of the cheekbone and the intrusion of the temple, people began to resemble living skeletons and become unable to express their emotion by facial expression.
It's like watching leprosy eat your body away, and yet feeling powerless to do anything but pray for the starvation to end. I began to wonder if we were living in what the elderly people have called, quote, the land of the pregnant men, unquote. Could the ancient Buddhist prediction be true? Question. Before I experienced starvation, I never thought a human life had season. But going hungry taught me there are two seasons to a human life: a starvation season and a non-so starvation season. The non-so starving season lasts only a couple of months at harvest time, usually in the month of November and December. The other 10 months of the year was the starvation season. My grandfather taught me that to avoid bad karma, I should never kill living thing. In the old day, he used to buy cage a bird and set them free so as to liberate toha, sorrow, misery, and suffering. Once I asked my grandfather, who prior to Khmer Rouge take over have been a faithful Buddhist. Quote, how could all Cambodians suffer the same fate at the same time? How was it possible that millions of people did something bad in their past life and were now receiving karma at the same time? He had no answer. Living in the killing field, seething, suffering, death, and dying every day, I came once again to believe in faith and luck. After all I seen, I came to believe faith wouldn't deliver me from death. Later, when the starvation condition worsened, I saw my grandfather sitting beside a small dirt hole fishing for frogs. The Khmer Rouge decided us into group based on age and sex. Elders were to remain in the village to tend the garden. Their job as a garden was to plant food like potato, pumpkin, cucumber, and so on. Older women were tasked to gather cow manure and were also charged with the care of the small children. One woman was ordered to breastfeed children even though she knew she was unable to nurse. The elders were also asked to make rope needed to tether cow or buffalo. Rope was made from palm tree branches. There were too few palm trees in our area, so the branches were brought in from elsewhere. The elder pound each branch with a wooden hammer until it became soft and fibrous. Then the fiber got teased into a small string that were reinforced and finally woven into longer and stronger rope. I never seen this before. The benefit of the palm tree surpassed any tree on earth. The palm is so useful to Cambodia. We eat the fruit, bury outside hard shell, and leaf can be formed into mat or hat or even the roof of the house. Elders were also responsible for producing nails. The Khmer Rouge didn't believe in religion, even though Angkar knew that 90% of Cambodians practiced Buddhism. Angkar believed that Buddhism emphasized, quote, not working, therefore contradict their revolution which demand commune labor. They believed that monk only activity was to stand in front of the people's house to beg for food, so they denounced monk, calling them parasites. Under the Khmer Rouge, all the Buddhist monks neither disrobed them or were forced to abandon the scoffing. The practice of Buddhism, a bedrock of Khmer society, was forbidden. Temple, formerly sacred place, were turned into pillaged ground. The Khmer Rouge ordered us to destroy every structure in the temple, including the stupa, a funeral monument, to retrieve the steel rod used to reinforce the cement. The rebar was brought into the village for the elder to heat, mold, and cut into nails. The Khmer Rouge allowed married couples to stay
in the village, but they had to work in the rice field nearby. So I lied to the Khmer Rouge. Did I still going? You actually passed the point, but that's okay. Yeah. Go ahead. You want me to complete it? Okay, I told them that I and my sister's side were husband and wife, and that Vivo was our son. Vivo was a very smart 4-year-old boy. He called me Pa, meaning dad, because I told him to do so. He was a clever child. I told him once, only once, and he always remembered to call me dad. Okay. I guess I'll go to 35 asterisk then. Okay. All right. Okay. The younger children were to pick up cow manure used to fertilize the rice fields, and the teenagers were grouped with peers from other villages to form what the Khmer Rouge referred to the front force, which really meant digging canals. My younger sisters, Suor, Lei, Kai, and Samang were in the team group, so they were forced to leave the village to work in different places. There was no way to communicate with family members. I heard from them once in a great while when their labor group passed through on its way to other places. We never knew where they were going or when they might pass through or return to the village. Once my sisters Soar tried to come home for a brief visit. Soar's personality and drive would have carried her far in the world of formal education. She was a thoroughly modern girl. She dressed in bell-bottom trousers and wore bright-colored blouses. Bespectacled and very outgoing, she presented herself to the world as so up-to-date. I often thought my parents wouldn't be able to arrange a marriage for her when the time arrived. As independent a girl as Soar was, it wasn't surprising that she should take it upon herself to fight Ankar to visit us. She was caught by the Khmer Rouge, and as punishment they tied her up for one day in the sun. When I heard this, I went to see her. My sister was swollen from head to toe from severe malnutrition. Being her in this situation was meaningless in that there was nothing I could do to help her. We looked at each other, asked each other about the other members of our family, and prayed for each other. That's all we could do. Later, I heard from one of our friends that she died. That was 1975, Christmas time. That's how I remember it. In my culture, no matter how old you are, if you still live with your parents, you usually don't make important decisions on your own, even when it comes to finding a spouse. Though I was 24 years old, I hardly made an important decision while consulting my parents, particularly my father. As a matter of fact, besides choosing medicine as my career up to this point, I never made any significant decision on my own. Here in what would come to the known as the killing fields, I was young, relatively healthy, and one of the strongest of all members of my family. In the sense of formal schooling, probably the most educated. Taking stock of myself, I decided it was time for me to be in charge. I wanted to show my parents that I could help the family. Even though mother had already traded most of her jewelry for rice, I still had plenty of medications left. So I went out trading myself. Medication was practically non-existent, so pills had become valuable. I could even trade them a few at a time. A bottle of 100 vitamins would last me a few months. We all knew that a few vitamins wouldn't do to benefit a starving person, but when it comes to their parents and children, people clung to hope that it might help. By now, the famine was real. Of the initial population of 30,000 people, only 3,000 remained, most having perished. By the end of 1976, 5 villages were combined into one. Ankar directed us to move out of Mong Chang to their village Sway Chiram, whose name means loss of mangoes, but there were no mango trees here. You might think education wasn't important in that era, because educated or not, your job was ordered by the Khmer Rouge. We weren't allowed to choose our jobs. We all labored. But I looked at things differently. No matter where you were, no matter what situation you faced, having a better education could give you an edge for survival. It allowed you to come up with ideas that might help you. The Khmer Rouge didn't know how educated I was. Otherwise, I would not have been spared. My father always stressed the value of education. An educated person is a person with a brain, he liked to say. He always reminded me that your brain is the one thing that no one can steal from you. And in trying to survive the starving season, my brain told me that the job I should seek was the one that would give me access to the food. In other words, a job
as near the kitchen as possible. In those days, my friends and I called the kitchen the finance department. The finance department deals with money, and if you have money, you can buy food. Here, we no longer use money, and so the kitchen was the only place you could find food legally. I began by hanging around the kitchen and what the Khmer Rouge call cuisine, French for kitchen. This seems strange considering the majority of Khmer Rouge came from remote areas and were illiterate and uneducated, but whatever they call it, I call it the finance department. Since we arrived here, our family had forgotten what sugar tasted like. I had managed to save one bottle of cough syrup, the only bottle I had for my whole family. So finally, one night I decided to mix the whole bottle of cough syrup into our large pot of rice porridge. That night we all savored the taste of sugar. We looked at each other and smiled. That simple rice porridge seemed as if it was a fine delicacy served up at a fancy restaurant. We came to measure time by our stomachs. We allowed 1 hour's rest for lunch, but it took took us less than a minute to eat it. It took longer to retrieve the 10-person bowl from the kitchen and to distribute the gruel equally among each other. Each group of 10 persons. 10 ladles for 10 people. 1 ladle per person. That was it. Once it was on a person's plate, he could consume it in just one slurp, which many did. But some of us just took time to enjoy the taste of rice. We call it Pre Meh, which means God's rice. Others took this time to look for extra food. As starvation gripped more and more people, they began searching for anything edible. Insects, crabs, plants. Other desperately hungry people were driven to stealing cucumbers or pumpkins from the Khmer farm, but not me. I was always afraid of being killed by the Khmer Rouge, and fear was greater than hunger. Instead, I devised a plan to hang around the cuisine as much as I could. Only the old people, Khmer Rouge, were allowed to work in the kitchen. As a new person, I was new to the organization, and therefore not to be trusted. Without being asked, I began helping out in the kitchen. I washed pots and pans that were left outside. The old people who worked in the kitchen came to love me because I did this outside my regular work in the rice fields. When field work finished at 5 p.m., we all returned to the kitchen for dinner. Then after dinner, I hung around the kitchen to help. Sometimes if I was really lucky, I would collect some fish scales that were left outside after the cook prepared fish. I would dry the scales and eat them as extra food. Before I washed the pans, I collected every single grain of rice that was stuck to the inside and ate them as fast as I could in order to avoid being caught. And most of the time, these leftovers tasted sour because they were old, but it was still better than not having anything to eat. I thought back to conversation of the others so long ago as we trucked through the deserted cityscape of the capital concerning the old Buddhist prediction. There will be houses where no one lives. There will be streets where no one walks. And people will be starved that we will eat a grain of rice that stuck to the dog's tail. Every time I saw the kitchen run short of water, I grabbed 2 buckets and went out to fetch it. I worked slowly day by day to gain the trust of the old people until finally I was chosen to be the water fetcher for the kitchen. In fact, that's what they called me, the water carrier. As a new person, I still wasn't allowed to actually work in the kitchen, but I was getting closer to my goal. 2 large cement jars sat outside the kitchen, and my job was to keep these cement jars full at all times. Every morning, I carried 2 water buckets to the canal and fetched water back to the kitchen. This meant I had to make as many as 20 to 30 trips to the canal every day. Still, this job wasn't as grueling as digging canals or preparing the rice fields, or even as difficult as minding and feeding the buffalo. Sometimes the Khmer Rouge asked me to gather the small children into a line. These were children who were too young to be sent out to work, that is, younger than 5. The children's feeding time was before the adults. The children had to form 2 long lines facing each other with their plates set on the ground in front of them. The food rations were distributed by the Foundation Youth, the Khmer Mothan. The Foundation Youth were the teen or preteen children of the old people. To the assembled children, it must have seemed like I was working with the Khmer Rouge. But to the communist, I was just another new person, doing what he was told while trying to survive. Each new person's child was given a ladle full of watery rice with salt.
If they happened to be lucky that day, each of them would receive a few drops of soy sauce. One of these children was my nephew, my son, Vimon. One day, just before the Khmer Multan giving out soy sauce reached Vimal's place in the line, the teen ran out of soy sauce. I watched Vimal as tears first welled in his eyes and then ran down his cheeks. He'd so looked forward to those precious few drops of sauce. My heart was torn because I couldn't do anything about it. I couldn't show favoritism to my son. In any case, I didn't have access to the soy sauce. One day, sometime after that, the Khmer Rouge asked me to help the kitchen in the field far removed from the village. I decided to take Vimal with me because I knew that if he were with me in the field, he would have a greater chance to eat. Out in the field, there were plenty of foods for Vimal. Those days, when we talked about food, we literally meant watery rice, because at mealtime there was actually nothing else but that. However, this was the harvest season, and the rice was actually rice, not watery gruel, and there was soup and even meat to go with it. On his first day in the field, Vimal saw a fish on his plate, not just soy sauce. He was so happy that a smile spread across his face. "I have fish," he even bragged aloud. I couldn't help but enjoy this moment and the feeling that I'd made this decision, that it had turned out to be the right one. Within 2 days, Vimal became sick. I had no choice but to carry him back to the village. I was so upset with him. I'd planned and carefully worked my way into the best job possible, working with food service in the field. Now, if we had to return to Swat Trum, both of us would miss out on the food available here. Vimal started vomiting. His condition deteriorated rapidly. In less than a day, he was too weak to walk. He'd become dehydrated from the constant diarrhea of dyserdia. Vimal remembered seeing me give injections to others in the village. He looked at me as a medical doctor, and at first he begged me to give him a shot to make him better, so I wouldn't need to take him back to the village early. I was so touched by his request. Such a bright and mature mind at so young an age. But by this time I'd run out of all medicines. I told him I didn't have a shot to make him better. We had no other choice. I lifted him onto my back, he put his arms around my neck, and we started back that morning. It was such a long walk, it took us all morning to reach the village. Walking across rice fields wasn't that easy carrying Vimal on my back. His chin pressed into my shoulder with every step. Each rice field is bounded by a raised dike of dirt to contain water and to allow people to walk outside of the actual field. The dike was about 2 feet wide and very slippery at the beginning of harvest season due to the rain. Slippers were useless. Most of us went barefoot by then. I'd gotten used to it. Still, trying to balance on the slippery rice dike was a bit difficult, but once past the rice fields, the land turned level and dry. I'd crossed so many fields that by the time we reached the road, I was very tired. Vimal's chin pressed onto my shoulder the whole time. At first, the pressure of his chin was on my shoulder hadn't bothered me much, but as time went on and I walked further and further, his chin began to feel heavier and heavier on my shoulder. Eventually, I couldn't handle the discomfort. "Lift your head," I told him. "It hurts." Several times I told him to lift his chin off of my shoulder because it caused me pain, but he didn't seem to listen. After what seemed like a long time, I couldn't stand it any longer. I jerked him off of my shoulder so I could look him in the eye and scold him face to face. Immediately I saw that he was so weak that he couldn't control his neck. I couldn't believe my eyes. Only a few minutes before, he hadn't been this weak. He'd lost control of his neck muscles. "I'm sorry," he managed to say in a small, weak voice.
He was so dehydrated he had no tears. Of course, I realized then that Vimal had tried to respond to my repeated request, but he just lacked the strength to do so. As he talked, his head hung down. He could no longer look into my face, his dad's face, a face that could still cry, a face with tears streaming down. I picked him up carefully so as not to hurt him any further and walked the rest of the way to the village. I'd made no more complaints of my shoulder. By the time we reached our hut, Vimal was even weaker. With a voice so faint that I could hardly hear him, he asked me for fish. He was hungry. I don't remember exactly how, but somehow I managed to find a small fish for him. He grasped that fish in his fist and then died before he could eat it. I sat there for I don't know how long, staring at his lifeless body, the fish still in his hand. I had no idea what to do next. By this time I'd witnessed so much deaths, but nothing touched me as deeply as the death of Vimal, my son. It had been my decision to take him out into the field kitchen, yes. The educated one, the fourth-year medical student. And I've always wondered, if I hadn't taken him out to the field, would he have survived the starving season? And I also wondered, where was God? God is supposed to be able to see and hear everything. Couldn't he see Vimal? Couldn't he hear that whisper of a voice asking for a fish? Okay. Good job, you guys. Yeah, good job. That was a sad chapter right here, but we have to go through it. Yeah. Yeah. Yeah, it's really difficult. So it's Mr. Kung Sanghak. Need to bring back our Arthur. Arthur, are you there? Hello? Okay, thank you, you guys. Done a great job. Okay, so because we take a little bit long, so we allow only one question each for the English reader and also for the Khmer reader next. So I would like to invite Dr. Seang Seng, our author, come over and ready to respond your question. So make sure that we have only one question each. Okay. So let me off and I get him on. Kerry, you want to go first, then Micaela? Okay, I think I have a question, I believe. No, you're going to have one. Thank you all for reading this chapter. Okay. All right. Okay. So thank you, Lagu, for being here. My first question is, I know this chapter has been very hard and very sad. I'm curious to know, what did your sister C worked as, her occupation? Actually, as you know, she was arranged to marry her husband, so she actually has no work. She's mainly just the housewife in the old day, and during the starvation, during the communists, of course, she had other job to do at the field. So like everyone else, yes. Thank you. In Cambodia those days, a woman, once you start to 16 or 17 years old, the parent will force you, or in a sense, looking for a husband for you. And usually they're looking for a husband that a little bit older, have a good job. And they just met one, like my sister, met her husband once in the restaurant. And my parent will introduce her to the guy, and introduce the guy to my sister. And that was it. They marry, but they have a happy marriage. Thank you. Thank you. Yeah, Micaela? I have a question. So I've always associated
the word revelation with something good, but in the book it seems like it's always associated with something very bad and negative. Is that true? That's true. They call revolution mean that it's almost like the same word as Angka. When they mean this is belong to the revolution, that means it's belong to Angka, what we call organization. So that's why this is mainly just a negative connotation. And you have to listen to Angka, you have to listen to the revolution. Whatever they both they tell you to do, you got to do it. And that's come from a family too. Like in the past, you know, you live in a family and the parent will instruct you or teach you how to do things. In those days, they will tell the revolution or Angka will tell us that the Angka is the one that responsible to teach your kid, not the family member. Thank you. Thank you, Doctor. This chapter is really hard for me to read, to be honest with you. It's nice story, but yet it's very, I can see it through your journey. And also I want to know, what is the cost of Vivo when you took them to the countryside, yet it's plenty of food? Do you know why what we eat that from? The cost of what? The cost of death. In those days, as you know, infection was quite everywhere. And he remote just got diarrhea on that first day. I mean, after that first day, he had diarrhea and dysentery, which is you don't know what kind, and it could be some other thing, but what thing that killed him is mainly the dehydration, because he's a young kid, and once you pull out the diarrhea that fast, he lost all the urine. He couldn't even tears when he cried. And I remember when I was interviewed back in my school, medical school, about this book, and they asked me what is the hardest thing that I've dealt with during that time. And chapter 3, and the death of my son was the hardest one. You had to realize that at that time, I never thought that everybody going to die. But this is just a start. Initially, we have 2 already die, and then it happened to who is a 4 or 5 years old kid and never knew what, never done anything wrong in his life. You know, we always practice Buddhism, like I said. My grandparents always taught us not to kill animal, not to do anything bad. And I look at this as the child haven't got a chance to do anything wrong, and then receive the same fate as others. That's why it's really harsh. បាទបាទសូមអរគុណលោកពូដែលតាក់ទងទៅនឹង chapter 3 នេះពិតជាមានការក្តុកក្តួលរំជើបរំជួលហើយជាពិសេសគឺជាគេហៅថាជារឿងមួយគួរឲ្យតក់ស្លុតហើយគួរឲ្យសោកសង្វេងមែនទែនអ្វីដែលយើងបានអានសូម្បីតែយើងអ្នកអានយើងមានអារម្មណ៍ក្តុកក្តួលមានអារម្មណ៍ឈឺចាប់មានអារម្មណ៍ថាយើងហេតុអីបានជាជួបនៅហេតុការណ៍ដ៏អាក្រក់យ៉ាងបែបនេះបាទ
ទ្រាំតែលោកពូជាអ្នកដែលបានឆ្លងកាត់ផ្ទាល់ជាអ្នកដែលបានឃើញនៅរឿងរ៉ាវនឹងផ្ទាល់ជាអ្នកដែលបានទទួលនៅគេហៅថាអំពើដ៏ប្រៃផ្សៃពីសម័យកាលនឹងផ្ទាល់ខ្ញុំគិតថាលោកពូប្រកាសជាមានការគ្រប់គ្រងជាងពួកយើងឆ្ងាយណាស់បាទទោះបីយ៉ាងណាក៏ដោយសូមអរគុណលោកពូដែលពូនៅតែផ្ទុកបារម្ភហើយដើម្បីឆ្លើយតបទៅនឹងសំណួរពួកយើងបាទអញ្ចឹងដោយសារលោកគ្រូ Derrick គាត់លោកគ្រូ Derrick ខ្ញុំអញ្ជើញលោកគ្រូមក thank you លោកគ្រូ Viith thank you Micaela for your time reading and also the good question that you asked. Now I would like to give the last chance forលោកគ្រូ Derrick to come over to have the last question. Okay, so thing if I may, I want to stress you guys probably not knowing what I meant when I say pregnant man. Did you guys know what is a pregnant man mean? Oh yeah, please Lupu, please clarify. Mean that when you're a man, you're now starving and now you have belly out here because it's full of water. អាហ្នឹងហើមពោះខ្មែរថាហើមពោះបាទហើมពោះបាទ Yeah យើងហៅហើមពោះប៉ុន្តែគេថាប្រផើមបាទចំនួនហ្នឹងប្រផើម Yeah it's true that's their word they call it ប្រផើម mean you're pregnant you're a man and that means just you have waters because from starvation ហើយមួយទៀតខ្ញុំក៏អាចដឹងដែរថានៅពេលដែលយើងអត់ឃ្លាននៅយើងអត់អាហារអត់មានជីវជាតិយើងធ្វើការច្រើនយើងបាក់កម្លាំងធ្វើឲ្យក្បាលជង្គង់ធំជាងក្បាលបាទ Oh yes បាទយើង always say that ក្បាលជង្គង់ធំជាងក្បាលខ្លួនយើង you know because it's almost true it's not all the way to that but you can see the analogy បាទធម្មតាក្បាលជង្គង់យើងមើលទៅវាមិនអាចធំជាងក្បាលទេណាប៉ុន្តែដោយសារការអត់ឃ្លានដោយសារការខ្វះជីវជាតិហើយដោយសារការធ្វើពលកម្មលើសកម្លាំងហើយអត់មានជីវជាតិទៀតធ្វើឲ្យក្បាលជង្គង់បែរទៅជាធំជាងក្បាលវិញអាហ្នឹងយើងគិតថាវាខ្មោចមនុស្សដូចខ្មោចទៅពេលហ្នឹងបាទចាំដល់ថ្ងៃទេដូចអ្វីដែលសភៅលោកពូបានសរសេរអញ្ចឹងមើលទៅយើងដូចជាយើងរូបដែលគេដាក់មានតែក្រងឆ្អឹងបាត់សាច់អស់បាទអូលោកគ្រូ Derrick អរគុណលោកគ្រូ Derrick លឺលោកគ្រូ Derrick បាទលឺទៅលោកគ្រូបាទលោកគ្រូសូមអញ្ជើញមកសំណួរជូនលោកពូសេងមុនដែលយើងបញ្ចប់កម្មវិធីដោយសារយើងអានមកវារៀងវែងអន្លាយដែរហើយសម្រាប់កម្មវិធីយប់នេះយើងអានទៅភាសាខ្មែរទៅភាសាអង់គ្លេសបាទអញ្ចឹងលោកគ្រូអាចសួរជាភាសាអង់គ្លេសក៏បានសួរជាភាសាខ្មែរក៏បានឬក៏ជាភាសាចិនក៏បានបាទឥឡូវចេះនិយាយពីសំណួរខ្ញុំសំដៅទៅទំព័រ42ដែលគេចែកកាលនោះនៅតំបន់អស់នោះនៅខេត្តពោធិ៍សាត់ណាលោកគ្រូខេត្តពោធិ៍សាត់មានមួយចំនួនខ្ញុំឮដែរបែកខាងនោះក៏មិនជារឿងហូបចុកអីគ្រប់គ្រាន់មែនក៏ប៉ុន្តែមានភាគច្រើនគេមានចេញទៅដោយលោកគ្រូមានអីដូរអញ្ចឹងក៏ផុតខ្លះទៅប៉ុន្តែរឿងចឹងវាសឹងថាទូទៅក្នុងប្រទេសទាំងមូលអញ្ចឹងណាលោកគ្រូប៉ុន្តែលោកគ្រូរឿងដោះដូរប៉ុន្តែលោកគ្រូទៅចាំរឿងដោះដូរយើងដោះដូរបានតែពេលឆ្នាំដំបូងទេព្រោះទៅអត់មានស្អីទៀតព្រោះយើងអត់មានអីចូលមានតែចេញអីអង្គយើងអត់មានមុនដំបូងយើងនៅមានមិនធ្លាប់ស៊ាំហើយយើងញ៉ាំតិច right តែនៅមានលុយគឺថាខំដូរដើម្បីបានញ៉ាំឲ្យគ្រប់សង្ឃឹមថាវាមិន4-5 ឆ្នាំទេសង្ឃឹមថាបន្តិចទៅបាត់ទៅវិញពេលស្រូវច្រូតមកយើងមានស្រូវមកវិញហើយអត់ទេខំដោះដូរអស់ចប់ម្ដងអស់ដល់មានស្អីទៀតអូនបាទខ្ញុំបែកមានច្រើនអាហ្នឹងគេមាននៅសល់មែនយ៉ាងចំពោះគ្រួសារខ្ញុំមិនមានណាស់សូបានតែមួយផ្លែតអស់ហើយបាទត្រូវបានជួយមកពេលដែលដំបូងហ្នឹងឯងបាទសូមអរគុណលោកគ្រូ Derrick ដែលសារបងអូន Lyva បានដាច់ទៅអញ្ចឹងគិតថាលោកគ្រូ Viith មានអីសង្ខេបសម្រាប់កម្មវិធីយើងថ្ងៃនេះសូមលោកគ្រូជួយសង្ខេបហើយយើងនឹងជួយលោកពូដើម្បីសម្ដីចុងក្រោយពីម៉ាត់មុនដែលយើងបញ្ចប់កម្មវិធីដែលយើងអានជំពូកមួយដ៏មានការគេហៅថាជាក្លឹមនៃសភៅនឹងទាំងមូលបាទមើលទៅជំពូកទី3នឹងវែងហើយយើង
មើលទៅបើយើងប្រៀបធៀបជាមួយចម្ពោះដែលយើងអានកន្លងមកចម្ពោះនេះពិតជាពិបាកនឹងរកអីថ្លែងបានណាបាទសំបីតាយើងជាអ្នកអានយើងមានអារម្មណ៍ពិបាកនឹងការទប់អារម្មណ៍ណាបាទអញ្ចឹងសូមលោកគ្រូវិទ្យមានចំណាប់អារម្មណ៍បន្តិចហើយចុងក្រោយសូមអញ្ជើញលោកពូហើយយើងបិទបញ្ចប់កម្មវិធីយើងបាទសូមអញ្ជើញលោកគ្រូវិទ្យបាទខ្ញុំសូមតែអរគុណអស់គុណច្រើនដល់ទៅសេងហើយបានទៅសេសភៅនេះខ្ញុំនឹងព្យាយាមផ្សព្វផ្សាយសភៅនេះឲ្យមកពីសភៅនេះជា good curriculum នៅក្នុងសិលាដែលថាដឹងឆ្លងកាត់ជាប្រជាជនខ្មែរយើងហើយក្មេងជំនាន់ក្រោយត្រូវជាដឹងថាយើងមកស្រុកអាមេរិកនេះដើម្បីតាមហេតុអ្វីបានមកស្រុកអាមេរិកនេះសភៅនេះល្អណាស់ជាមេរៀនហើយមួយទៀតហ្នឹងខ្ញុំតែអំណរគុណថាសភៅនេះជាមេរៀនដែលមាន a lot of hope a lot of courage a lot of determination a lot of sacrifice and just all that forward is very powerful for people to better themselves to thank their parent to thank their uncle to thank whoever that ក្មេងជំនាន់ក្រោយត្រូវតែអរគុណចំណែកអរគុណច្រើនណាស់ខ្ញុំសូមម្ដងទៀតសូមអរគុណដែលថាបានសរសេរសភៅនេះឡើងមក Could you summary English a little bit Bang Viith go with yeah okay yeah thank you Mr. Dr. Sanghak for writing this book this book have a lot of hope have a lot of determination I have a lot of sacrifice and also it's a lot of encouragement so those of the new generation it's very helpful for them to learn from this book to have this book as a curriculum in school so that way they be more appreciative to their uncle to their parent to their aunt to their whoever brought them here to the United States and also this is all history hopefully they can value it through your book so I once again I appreciate you thank you yeah okay so Micaela you have a few words before we give the floor to Dr. Seang Seng for the closing remark for ending before ending our program please Micaela Yeah, I just wanted to say thank you so much for sharing what you've been through. I know it's probably really hard and I just see you as such a brave person. And what he was mentioning as well, this is just such an important book to learn about history and just appreciate every moment and stay humble. Okay, Lupu, please for your last word for this today program. I nothing to add. I thank you, the panel, and as you can see, this story was okay. Way back 40 years ago, and now it after hearing you guys reading, it is almost like bring back memory just like that. I can still hear remorse. Okay. So thank you. Okay. Yeah. Thank you, Lupu. អរគុណចំពោះសមាជិកក្រុមអ្នកអានរបស់យើង Thank you for our reading club and thank you for your time today. So today is a little bit long, but we have to go through all the chapter 3 today in English and Khmer. So even though we have no much time in order to shoot the question to Lupu, but at least we already come up with a few questions to Lupu. So our program is come to the end, and thank you everyone. So I hope see you next reading club on Wednesday, and we are go back on Monday for the stirring season again. សូមអរគុណចំពោះលោកពូសូមអរគុណចំពោះក្រុមអ្នកអានយើងទាំងអស់សូមអរគុណចំពោះប្រិយមិត្តដែលតាមដានកម្មវិធីរបស់យើងមកដល់ទីបញ្ចប់សូមជូនពរឲ្យសុខភាពល្អសុភមង្គលក្នុងគ្រួសារហើយសូមបរិវាជាឆ្ងាយដោយការឆ្លងពី COVID-19 អញ្ចឹងកម្មវិធីរបស់យើងមកដល់ទីបញ្ចប់សូមអរគុណសូមជម្រាបលា Bye. Bye. Thank you on Sanghak. Thank you, Lebo. Yeah.